주십시오. 네, 잘들 주무셨나요? bà nè tao khné smran lụa srul ớt. 네, 어제에 이어서 오늘 여러분들에게 두 번째 강의를 시작하려고 합니다. bà đam bay bằng to pi mà sơn mánh cư dương nâng miền mê điên bằng to tiết đam bay chia ca to chọp cho mùi mê điên mà sơn mánh phong đài. 나는 어제 참석을 못했다 하시는 분 손 한번 들어봐 주세요. miền nè ắt ban châu room ca pi mà sơn mánh pe thằng ấy xâm lược đài tịch. 네, 네, 제법 있으시네요. 자, 그럼 나머지는 어제 오신 분들이시죠? Bạn chẳng nè ắt ban mau tới cái pi nó cứ sát tận chợ bàn chơi mau ca pi mà sơn mánh trao ớt. 네, 그러면 복습 한번 해보도록 하겠습니다. bà tôi chỉ giang na cả tháo dương rụm lật mê riêng dương bằng tịch làng mình bà. 제가 질문을 좀 하겠습니다. bà khi nhầm thằng xua sầm nô tên nè tao khné. 여러분들의 파트너가 애터미를 통해서 내가 성공하고 싶어서 질문을 합니다. 내가 어떻게 하면 성공할 수 있을까요? 라고 물어봤을 때 여러분들은 뭐라고 대답하실 건가요? bạn chẳng bà sân chỉ dương miệt đai cú muôi châu rùm thua chấm nuôi chấm muôi dương hay quát xua dương thà ta không thuaอย่างmấy nằm bay chục trên nè tôi mới taยังchàoอย่างmấy đấy. 그 성공을 받은 순서대로 에코 체크리스트 제 실천하면 됩니다. 아유, 와, 그럼 들어있나 봐. 네, 성공하고 싶은데 내가 어떻게 하면 될까요? 물어보면 여러분들은 항상 그렇게 대답을 하셔야 돼요. bà sân chỉ cái xua dương tha ta thuaอย่างmấy ban chục cháy xong ao chlau đôi đại lục nè ban chlau ban mình năng ai. 성공의 8단계 순서대로 에이코아를 실천하면 됩니다. cứ con tại thưa tam lẩm bẩm đòi từ tam rập bay chấm hiên chụp từ can phiệp chụp cháy hai năng ăn nó vót từ ca chạy mà từ phiệp tam ca chạy chấm nó snow tam rập bay nó cứ chỉ ca sạch những ai. 자, 어제 참석 못하신 분들을 위해서 그러면 성공의 8단계가 무엇인지 우리 한번 외쳐볼까요? bạn chẳng nè thằng ao khné chẳng đam bay ao nè đại quạt ban trên châu mà sờ mình nè quạt đằng thả ta pram bay chấm nói pram bay chấm hiên chụp từ can phiệp chụp cháy mấy cái dương sài thằng ao khné bán np đại quạt sài ta muối dương sài pi chấm nói tì muối ban ớt. 네, 제가 1 하면 여러분들이 1번을 말씀하시면 됩니다. bạn chẳng được quạt thua đây sài tham muối xong vậy pi chấm nói tì muối pi dương chấm nói tì pi chẳng á ok. 네, 성공의 8단계 1. 네, 두 번째. 네, 3. 4. 5. 6. 7. 네, 마지막 8번째 8. 네, 맞습니다. 잘하셨습니다. xong tiệt đây thằng ao khné phong đài bà. 자, 그 순서대로 진행하셔야 된다라는 걸 기억하셔야 합니다. bà phần tay ở đây đại dương trời tại trong chăm nút đại khát trời tại thưa tại tam lùm đòi. 내가 1번, 2번은 힘드니까 빼고 3번부터 하겠다 하면 안 됩니다. bạn chắc đức nhâm chụp điệp cà phim sâm anh thì môi thì pi bạn này chắc ăn thưa chập pi bay tới cứ ăn bàn thế bà. 네, 오늘은 그러면 이제 에이코아를 실천해야 되는데 그 에이코아에 대해서 여러분들에게 말씀드리겠습니다. bạn chắc nơi praktik nhâm nâng chụp điệp bằng to bẹ pon chụp môi nâng cá chay từ lơ sầm mặt tập hiệp bao dương tam cá chay chụp nó snow tại bằng bay phong đài. 여러분들이 애터미 사업을 하는 이유는 애터미를 통해서 성공하고 싶어서 애터미 사업을 하시는 거 맞죠? bạn chắc nè thằng ao khné sót tại trong ban chuột chay tụm nè đó khi cho room không ra thưa chụp nè tôi mi trời ở bá. 네, 그런데 성공을 하려면 성공 습관이 내 몸에 배어야 돼요. phần tay bà sân chỉ dương trong thưa chỉ nè chuột chay to tại dương miên tụm lóp nè chuột chay nè khung khluồn. 그래서 오늘 제가 여러분들에게 말씀드리는 에이코아는 바로 성공 습관 만들기예요. đối này hỏi cá chay từ lơ chụp nó snow tem rầm bay rồi bao nè tầng ao khné cứ mi này tha cá bằng cát tụm lóp phiệp chỉ nè chuột chay nè khung khluồn rồi bao nè tầng ao khné nè ngay. 자, 습관이라는 건 어느 순간 갑자기 바로 습관이 들여지지는 않아요. bẹ pon chỉ muốn năng bẹ tha tụm lóp mình men cát máu miên tụm lóp tê tụm lóp cứ cát chân bị cạn ăn vọt mà đong hai mà đong tiệt đòi nè ngay. 효과적으로 습관을 들이려면 이 세 가지가 반드시 필요합니다. bạn chắc năm bay bằng cát tụm lóp đại miên ở tiệp đại miên bờ sạt phiệp trời đại miên chụm nói thông tiếng bay phong đái. 첫 번째는 바로 인식이에요. 인식.
បាទទីមួយគឺការទទួលស្គាល់ 무엇을 해야 하고 왜 해야 되는지가 인식이 돼야 된다는 거죠. យើងត្រូវតែទទួលស្គាល់ថាតើយើងត្រូវតែធ្វើអ្វីហើយតើយើងចង់បានអ្វីផងដែរយើងត្រូវតែទទួលដឹងថាយើងចង់បានអ្វីហើយយើងត្រូវធ្វើអ្វីនឹងឯង 두 번째는 기량, 즉 어떻게 해야 되는지에 대한 방법을 알아야 해요. ហើយមួយទៀតគឺយើងត្រូវតែដឹងអំពីថាតើយើងគួរធ្វើតាមវិធីណាដើម្បីទទួលបានគេហៅថាទម្លាប់នឹងឯង 세 번째는 욕구가 있어야 돼요. 내가 원해야 돼요. បាទទី3ដាច់ខាតត្រូវតែមានមហិច្ឆតាតើតែយើងមានមហិច្ឆតានៅក្នុងខ្លួនទើបយើងអាចបង្កើតទម្លាប់អ្នកជោគជ័យបាន 이 세 가지 중에 한 개만 빠져도 습관은 만들어지지 않아요. បាទអញ្ចឹងទាំង3ចំណុចនេះបើសិនជាអ្នកទាំងអស់គ្នាមិនមានចំណុចតែមួយណានោះមានន័យថាយើងមិនអាចបង្កើតទម្លាប់ដែលមានឥទ្ធិពលបានឡើយ 무엇을 왜 해야 되는지를 알고 방법도 알고 있는데 욕구가 없어. 하고자 하는 의지가 없어. 그러면 습관이 안 만들어지겠죠. បាទបើសិនជាអ្នកទាំងអស់គ្នាដឹងអំពីថាយើងចង់បានអ្វីហើយយើងចង់បានគេហៅថាហេតុអ្វីបានយើងត្រូវធ្វើហើយប៉ុន្តែយើងមិនដឹងពីវិធីនៅក្នុងការធ្វើក៏យើងមិនអាចទទួលបានភាពជោគជ័យផងដែរ 무엇을 왜 해야 되는지도 알고 욕구도 있어요. 원해요. 근데 방법을 모르면 또 습관이 들여지지 않아요. បាទអញ្ចឹងទោះបីជាយើងដឹងថាយើងធ្វើយ៉ាងម៉េចហើយយើងដឹងពីសមត្ថភាពរបស់យើងធ្វើបានក៏ដោយប៉ុន្តែបើសិនជាយើងគ្មានមហិច្ឆតាក៏យើងមិនអាចបង្កើតទម្លាប់ដែលមានឥទ្ធិពលបានផងដែរ 또 방법도 알고 내가 원해요. 근데 무엇을 해야 될지 왜 해야 되는지에 대한 이유가 확실치 않으면 인식이 돼 있지 않으면 습관이 내 몸에 배이지 않아요. ប៉ុន្តែបើសិនយើងមានមហិច្ឆតាហើយមានការដឹងថាយើងចង់នឹងធ្វើវាទទួលបានជោគជ័យហើយប៉ុន្តែយើងអត់ដឹងថាហេតុអ្វីបានយើងត្រូវធ្វើវានោះក៏យើងគ្មានគេហៅថាទម្លាប់ដើម្បីឆ្ពោះទៅកាន់ភាពជោគជ័យបានដូចគ្នា 그래서 여러분들은 이 세 가지를 정확하게 가지고 시작을 하셔야 돼요. ដូច្នេះហើយអ្នកទាំងគ្នាត្រូវតែដឹងឲ្យច្បាស់ថាតើទាំង3ចំណុចនេះគួរតែមានហើយគួរតែបង្កើតឡើងតាមរបៀបណាហ្នឹងឯង A과를 성공하기 위해서 해야 한다라는 인식을 가지는 거. ទី1អ្នកទាំងគ្នាត្រូវតែទទួលដឹងទទួលស្គាល់ថាដើម្បីជោគជ័យដាច់ខាតយើងត្រូវតែអនុវត្តទៅលើការឆែកចំណុចស្នូលទាំង8 그리고 어떻게 해야 되는지는 제가 지금부터 알려드릴 거고요. ហើយការដែលថាតើធ្វើដូចម្ដេចហ្នឹងខ្ញុំនឹងជម្រាបអ្នកទាំងអស់គ្នានៅពេលនេះ 무엇보다 여러분들이 원해야 돼요. អ្វីដែលសំខាន់បំផុតអ្នកទាំងអស់គ្នាត្រូវតែចង់នឹងមានមហិច្ឆតានៅក្នុងការសម្រេចបានទម្លាប់ជាអ្នកជោគជ័យនឹងផងដែរ 내 몸에 성공 습관을 만들어서 내가 이것을 실천해서 성공의 길로 가겠다. 나는 반드시 A과를 해야 돼. 라는 이런 간절히 원하는 마음이 있어야 해요. អ្នកទាំងអស់គ្នាត្រូវតែមានមហិច្ឆតាមានការចង់បានមានមនសិការចង់คลายទៅជាអ្នកដែលមានទម្លាប់ជោគជ័យនៅក្នុងខ្លួនដាច់ខាតត្រូវតែមានគេថាចិត្តចង់បានទម្លាប់នេះមកដាក់ក្នុងខ្លួនយើងទើបយើងអាចអនុវត្តការងារនេះទៅប្រកបដោយប្រសិទ្ធភាពបានផងដែរ 그래서 A과는 바로 성공 실천 훈련 프로그램이에요. បាទអញ្ចឹងយើងអាចនិយាយបានថាចំពោះការឆែកចំណុចស្នូលឬយើងហៅថា check Equa checklist នេះគឺជាកម្មវិធីបណ្ដុះបណ្ដាលដើម្បីឆ្ពោះទៅកាន់ភាពជោគជ័យនឹងឯង 내 몸에 성공 습관을 만들려면 계속해서 훈련을 해야 되겠죠. បាទអញ្ចឹងដើម្បីបង្កើតនៅទម្លាប់ដែលមានភាពជោគជ័យនៅក្នុងខ្លួនដាច់ខាតយើងត្រូវតែធ្វើវាម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតដដែលនឹងឯង 피터 드러커가 이런 말을 했습니다. លោក Peter Drucker គាត់បាននិយាយថា 측정할 수 없으면 관리할 수 없고 관리할 수 없으면 개선할 수 없다. អាចកំបាំងដែលជួយឲ្យមានសកម្មភាពជាប្រចាំថ្ងៃនោះគឺជាទម្លាប់ធ្វើហើយធ្វើទៀតមិនឈប់មិនឈរនឹងឯង 내가 꾸준히 행동을 하려면 그리고 내 몸에 좋은 습관을 만들려면 이걸 수치화시켜야 된다는 거죠. មានន័យថាដើម្បីដឹងពីគេហៅថាដើម្បីឲ្យយើងទទួលបានភាពជោគជ័យនិងមានទម្លាប់ដែលមានភាពជោគជ័យនៅក្នុងខ្លួននោះតើតែយើងដឹងថាយើងអាច
យើងដឹងថាសមត្ថភាពយើងនឹងកំពុងស្ថិតនៅកម្រិតណាយើងអាចវាស់ស្ទង់សមត្ថភាពយើងបានដោយខ្លួនឯងនឹងឯង 사업을 진행하다 보면 파트너 사장님들이 저에게 찾아와서 상담을 하게 됩니다. បាទនៅពេលដែលធ្វើជំនួញគឺមានដៃគូជាច្រើនតែងតែមកធ្វើការប្រឹក្សាជាមួយខ្ញុំ 단장님 저는 3년 동안 열심히 했는데 왜 안 될까요? 저는 진짜 안 되는 걸까요? 이렇게 얘기를 해요. គាត់មកសួរខ្ញុំថាGrand Master ខ្ញុំឆ្ងល់ណាស់ខ្ញុំខំចង់ស្លាប់ទៅហើយ3ឆ្នាំនេះប៉ុន្តែអត់មានបានទទួលផលអីខ្លះមានន័យថាខ្ញុំប្រហែលជាគ្មានគេហៅថាអត្ថប្រយោជន៍ឬក៏គ្មានសមត្ថភាពក្នុងការធ្វើការងារហ្នឹងឬយ៉ាងណា 그래서 제가 물어봤어요. 무엇을 열심히 했니? 하고. ហើយខ្ញុំក៏សួរថាចុះខំធ្វើហ្នឹងខំធ្វើអីគេខ្លះអាចប្រាប់ខ្ញុំបានអត់ 애터미를 열심히 했어요. ខ្ញុំខំធ្វើអាតូមីហ្នឹងណា 그 애터미에 뭘 열심히 했냐고. ហើយខ្ញុំក៏សួរបញ្ជាក់ទៀតថាខំធ្វើអាតូមីហ្នឹងខំធ្វើត្រង់ចំណុចណា 이 수치가 없는 거예요. គឺគាត់អត់មានគេហៅថារង្វាស់ច្បាស់លាស់ឬក៏គេហៅថាអ្វីដែលជាព័ត៌មានច្បាស់លាស់ដែលគាត់ថាខិតខំប្រឹងប្រែងហ្នឹងបង្ហាញខ្ញុំឯង 대부분의 사람들은 애터미를 열심히 했는데도 안 돼요라고 말을 하지만 본인이 무엇을 했고 무엇을 안 했는지 수치화가 없어요. មានន័យថាមានមនុស្សជាច្រើនគាត់តែងតែនិយាយថាខ្ញុំខិតខំប្រឹងធ្វើជាប្រចាំប៉ុន្តែគាត់មិនបានវាស់ស្ទង់ថាតើគាត់បានខិតខំធ្វើអ្វីគាត់ខ្វះចន្លោះអីនោះទេ 애터미 사업은 열심히 하는 사업이 아니에요. សម្រាប់ការធ្វើជំនួយអាតូមីមិនមែនគ្រាន់តែការខិតខំប្រឹងប្រែងគឺជាការចប់នោះទេ 그래서 이도우 임페리얼 마스터님이 이런 얘기를 하시더라고요. បាទដូច្នេះហើយកន្លងមកលោក Imperial Master Ido បានមានប្រសាសន៍ថា 열심히는 한심이가 10개 모인 게 열심이야. 열심히 하지 마. ភាសាកូរ៉េគេពាក្យថា Hanshi ហ្នឹងពាក្យថាអត់បានការដល់ពេលអត់បានការ10ដងហ្នឹងស្មើនឹងគេហៅថាការខិតខំប្រឹងប្រែងនឹងឯងអញ្ចឹងគាត់ថាកុំឲ្យថាខិតខំប្រឹងប្រែងព្រោះខិតខំប្រឹងប្រែងហ្នឹងមកពីពាក្យអត់បានការ10ដងហ្នឹងឯង 제대로 해야 된다는 거죠. ដាច់ខាត់ត្រូវតែធ្វើឲ្យចំគោលដៅទើបយើងហៅថាជាការធ្វើដែលត្រឹមត្រូវ 근데 이 에이코아는 내가 사업을 제대로 할 수 있도록 만들어 주는 거예요. បាទអញ្ចឹងសម្រាប់គេហៅថាអ្វីដែលយើងដឹងអំពីយើងអាចវាស់ពីសមត្ថភាពយើងបានហ្នឹងគឺជាមគ្គុទ្ទេសក៍មួយដែលធ្វើឲ្យយើងអាចធ្វើការងារអនុវត្តការងារប្រកបទៅដោយប្រសិទ្ធភាពនិងតាមលំដាប់លំដោយបាន 내가 무엇을 하고 있고 무엇을 안 하고 있는지를 체크를 해서 안 하고 있는 걸 할 수 있도록 만드는 습관을 들이는 거죠. បាទនេះគឺជាលិះមួយដែលយើងអាចធ្វើការឆែកមើលថាតើយើងកំពុងតែធ្វើអ្វីហើយយើងកំពុងតែខ្វះចន្លោះអ្វីហើយយើងអាចបំពេញនៅអ្វីដែលយើងកំពុងខ្វះចន្លោះហ្នឹងដើម្បីឲ្យបង្កើតបានជាទម្លាប់ដែលយើងមិនអាចខ្វះបានហ្នឹងឯង 애터미 사업은 나의 생활과 밀접한 관계를 가지고 있어요. បាទសម្រាប់ជំនួញអាតូមីគឺវាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងការរស់នៅប្រចាំថ្ងៃរបស់យើងផ្ទាល់តែម្ដង 내가 좋은 습관을 들여야 좋은 네트워크 형성이 돼요. បើសិនជាយើងមានទម្លាប់ល្អមានន័យថាយើងនឹងមានទំនាក់ទំនងជាមួយមនុស្សដែលមានទម្លាប់ល្អដូចគ្នា 성공한 사람들의 공통점은요. 그들이 좋은 습관을 가졌다는 거예요. បើសិនជាអ្នកទាំងអស់គ្នាមើលទៅប្រវត្តិអ្នកជោគជ័យទាំងអស់គឺចំណុចដែលពួកគាត់មានលក្ខខណ្ឌដូចគ្នានឹងគឺការមានទម្លាប់ល្អដូចគ្នានឹងឯង 습관이 운명을 만든다라는 명언이 있죠. បាទអញ្ចឹងមានពាក្យដែលល្បីល្បាញមួយគេបាននិយាយថាទម្លាប់បង្កើតវាសនា 처음에는 내가 습관을 만들기 위해서 노력하지만 나중에는 그 습관이 나를 성장시켜요. បាទអញ្ចឹងដំបូងឡើងយើងខិតខំប្រឹងប្រែងដើម្បីបង្កើតទម្លាប់ល្អក៏ពិតមែនប៉ុន្តែនៅជាលទ្ធផលចុងក្រោយទម្លាប់ដែលយើងបានខិតខំបង្កើតហ្នឹងគឺបានជំរុញឲ្យយើងទៅកាន់វាសនាមួយដ៏ល្អត្រចះត្រចង់នឹងឯង 에이코아를 제대로 실천하지 않는다면 제대로 된 사업자라고 말할 수 없어요. បើសិនជាអ្នកទាំងអស់គ្នាមិនទាន់បានអនុវត្ត8ចំណុចស្នូលនេះឲ្យបានជាប់លាប់ជាប្រចាំខ្លះជាទម្លាប់ទេយើងមិនអាចនិយាយបានថាជាអ្នកធ្វើជំនួយអាតូមីដ៏ពិតប្រាកដនោះឡើយ 그래서 여러분들은 오늘 배우는 8가지 핵심 행동 에이코아를
배우셔서 매일매일 이것을 실천할 수 있도록 노력하셔야 돼요. បាទដូច្នេះហើយនៅថ្ងៃចាប់ពីថ្ងៃនេះទៅផងដែរអ្នកទាំងអស់គ្នាត្រូវតែខិតខំប្រឹងប្រែងនៅក្នុងការអនុវត្តចំណុចស្នូលទាំង8ជាប្រចាំដើម្បីបំពេញនៅចំណុចខ្វះខាតនៅក្នុងទម្លាប់ល្អរបស់យើងផងដែរ 자, 지금부터 하나하나 살펴보도록 하겠습니다. បាទអញ្ចឹងទី 자, 첫 번째 바로 책 읽기예요. 1ដាច់ខាតយើងត្រូវតែមានទម្លាប់ក្នុងការអានសៀវភៅ 자, 나는 책 읽는 게 너무 힘들어요 하시는 분. បាទអញ្ចឹងអានសៀវភៅពិបាកអត់លើកដៃមើលអ្នកអានសៀវភៅពិបាកលើកដៃ 네. 있으시죠? 네. ដាច់ខាតត្រូវតែពិបាកហើយបាទការអានសៀវភៅចាប់ផ្ដើមហ្មងពិបាកណាស់ 그런데 이제는 여러분들이 책 읽는 습관을 들여야 돼요. ប៉ុន្តែទោះបីជាពិបាកយ៉ាងណាក៏ដោយបង្កើតទម្លាប់នៅក្នុងការអានសៀវភៅឲ្យបានរៀងៗខ្លួន 어떤 분은 이렇게 이야기를 해요. 저는요 책을요 베개 삼아서 자본 적은 있지만 읽어본 적은 없어요. មានអ្នកខ្លះគាត់ថាខ្ញុំទិញសៀវភៅទៅទិញយកទៅកោយខ្ញុំអត់ដែលបានអានទេមានអ្នកខ្លះគាត់និយាយអញ្ចឹង 자, 그런 분들은 일단 만화로 된 책이라도 사서 읽으세요. បាទបើសិនជាគាត់គិតថាអញ្ចឹងពិបាកនៅក្នុងនេះត្រូវទិញសៀវភៅដែលមានសាច់រឿងលាយឡំជាមួយនឹងរូបភាពជាច្រើន 책 읽기를 싫어하는데 처음부터 너무 어려운 책이나 두꺼운 책이 아니라 얇은 책이나 아니면 만화로 되어 있는 그런 책을 사서 읽는 습관을 만드셔야 돼요. បាទគឺពិតណាស់ការចាប់ផ្ដើមដំបូងក្នុងការអានសៀវភៅវានឹងមានការលំបាកដូច្នេះហើយការចាប់ផ្ដើមដំបូងសូមកុំលោភទៅយកសៀវភៅដែលពិបាកយល់សៀវភៅដែលមានកម្រាស់ក្រាស់សូមជ្រើសរើសយកសៀវភៅស្ដើងងាយយល់ឬក៏អាចជាសៀវភៅរឿងព្រេងនិទានរឿងកុមារដែលលាយឡំជាមួយនឹងរូបភាពជាច្រើនទៅគឺអាចបង្កើតទម្លាប់អានសៀវភៅចាប់ផ្ដើមបានហើយបាទ 좋은 습관을 들인다는 건 내가 책을 많이 읽는 게 중요한 게 아니라 매일매일 조금씩이라도 매일 읽는 게 중요해요. ពាក្យថាទម្លាប់ល្អក្នុងការអានសៀវភៅមិនមែនយើងអានសៀវភៅមួយថ្ងៃ 3-4 ក្បាលនោះទេប៉ុន្តែមានន័យថាយើងអាចធ្វើចិត្តនឹងយកពេលវេលាមួយដើម្បីបង្កើតទម្លាប់អានសៀវភៅបន្តិចម្ដងជារៀងរាល់ថ្ងៃនឹងឯង 그래서 내가 처음부터 많이 아니고 5분이라도 아니면 10분이라도 책 읽는 습관을 들이셔야 돼요. ចាប់ផ្ដើមដំបូងអ្នកទាំងអស់គ្នាមិនបាច់កំណត់ទៅដល់រាប់ម៉ោងទេអាចចាប់ផ្ដើមពីការអានសៀវភៅក្នុងមួយថ្ងៃ5នាទីឬ10នាទីគឺជាការស្រេចហើយ 혹시 저는 글을 읽을 줄 몰라요 하시는 분들은 요즘 오디오북도 많이 나오니까 오디오북으로라도 좀 듣는 습관을 들이셔야 돼요. បាទបើសិនជាអ្នកដែលគាត់គិតថាអូខ្ញុំអត់ចេះអានអក្សរច្បាស់ទេអានទៅអត់យល់យើងមានសៀវភៅអេឡិចត្រូនិកគេហៅថា audio book ឬក៏គេហៅថាសៀវភៅសំឡេងគឺមានសំឡេងអានសៀវភៅឲ្យយើងស្ដាប់តាមកម្មវិធី smartphone ផងដែរ 우리는 애터미 사업을 선택한 순간부터 성장해야 해요. ដាច់ខាតយើងត្រូវតែចាំថានៅពេលដែលយើងបោះជំហានចូលទៅក្នុងជំនួយអាតូមីគឺយើងត្រូវតែមានការអភិវឌ្ឍទៅមុខជាប្រចាំ 여러분들이 책 읽기를 통해서 내 생각을 깨트리고 내 사고를 재정립해서 나를 성장시키는 역할을 하셔야 돼요. ខ្ញុំហ៊ានអះអាងថានៅពេលដែលអ្នកទាំងអស់គ្នាមានទម្លាប់ក្នុងការអានសៀវភៅផ្នត់គំនិតរបស់អ្នកទាំងអស់គ្នាធ្លាប់តែបិទផ្នត់គំនិតរបស់អ្នកទាំងគ្នាធ្លាប់តែស្ពឹកស្រពន់វានឹងចាប់ផ្ដើមធ្វើការវានឹងចាប់ផ្ដើមបើកនឹងធ្វើឲ្យអ្នកទាំងអស់គ្នាងាយស្រួលនៅក្នុងការប្រើផ្នត់គំនិតក្នុងការធ្វើជំនួញផងដែរ 우리가 하는 일은 사람을 만나서 정보를 전달하고 사람을 설득하는 일이잖아요. ព្រោះថាការងាររបស់យើងគឺជាការងារជួបជាមួយមនុស្សជាច្រើនហើយនៅពេលដែលយើងជួបជាមួយមនុស្សទាំងអស់គឺយើងតែងតែមានការពន្យល់និងណែនាំជាប្រចាំ 상대방을 설득하는 데 있어서 가장 빠른 지름길은요. 나 자신의 변화예요. បាទអញ្ចឹងអ្វីដែលយើងអាចធ្វើការណែនាំនិងបង្កើតភាពតាក់ទាញសម្រាប់អ្នកដទៃបាននោះគឺមានតែការផ្លាស់ប្ដូរខ្លួនឯងឲ្យមានភាពល្អប្រសើរជាងមុននោះទេគឺជាភាពតាក់ទាញសំខាន់ជាងគេសម្រាប់យើងឯង 뭐야? 저 친구가 애터미를 하더니 언어가 달라졌어. 표정이 달라졌어. 표현이 달라졌어. 이걸 보면서 깜짝 놀라는 거죠.
ដល់ពេលគេជួបយើងនិយាយជាមួយយើងគេនឹងភ្ញាក់ផ្អើលនៅពេលដែលយើងអានសភៅច្រើនយើងអត់ដឹងខ្លួនប៉ុន្តែអ្នកដែលនិយាយជាមួយយើងគេនឹងឆ្ងល់ថាអូធ្វើអាតូមីតាប្រមាណសោះការប្រើប្រាស់វោហារស័ព្ទការប្រើប្រាស់ពាក្យសម្ដីពាក្យបច្ចេកទេសទឹកមុខនិងការប្រើប្រាស់នៅគេហៅថាពាក្យបច្ចេកទេសប្រចាំថ្ងៃហ្នឹងគឺមានការប្លែកមែនទែនដូចអ្នកចេះដឹងមួយដែលចេញពីសាលាធំដុំមកអញ្ចឹង 제 파트너 사장님 중에 그런 분이 계셔요. ព្រោះអីនៅក្នុងដៃគូរបស់ខ្ញុំម្នាក់គឺមានជាច្រើនគឺគាត់មានលក្ខខណ្ឌអញ្ចឹង 애터미를 하면서 책도 읽고 강의도 듣고 또 본인이 성장하고 강의도 하는 직급자가 되었는데요. 그분의 아들이 나왔어요. គឺគាត់មានកូនប្រុសម្នាក់ហើយនៅពេលដែលគាត់ចូលរួមនៅក្នុងជំនួយអាតូមីគាត់ចាប់ផ្ដើមអានសៀវភៅគាត់ចាប់ផ្ដើមបង្រៀនគេគាត់ចាប់ផ្ដើមណែនាំគេនៅថ្ងៃមួយកូនគាត់បានចូលរួមក្នុងសិក្ខាសាលានៅពេលដែលគាត់កំពុងតែបង្រៀន 그 아들이 엄마가 하는 강의를 들으면서 우리 엄마가 저렇게 똑똑했나? 하고 깜짝 놀랐다는 거예요. នៅពេលដែលកូនប្រុសគាត់ឃើញម្ដាយគាត់បង្រៀននៅលើឆាកហើយគាត់ភ្ញាក់ផ្អើលថាអូម៉ាក់ខ្ញុំមិនក៏ឆ្លាតជាងខ្ញុំច្រើនម៉េចខ្ញុំអត់គិតដល់ថាម៉ាក់ខ្ញុំឆ្លាតអញ្ចឹងសោះ 내가 읽는 책들이 결국은 나를 성장시키고 나의 언어를 바꿔요. មានន័យថាពាក្យពេចន៍នៅក្នុងសៀវភៅទាំងអស់នឹងបង្កើតឲ្យអ្នកទាំងអស់គ្នាប្រើប្រាស់នៅគេហៅថាវាក្យស័ព្ទឬក៏គេហៅថាពាក្យបច្ចេកទេសឬក៏សម្ដីសម្ដៅដែលខុសប្លែកពីអ្វីដែលអ្នកទាំងអស់គ្នាធ្លាប់មានពីមុនការដែលអ្នកទាំងអស់គ្នាអានសៀវភៅផងដែរ 자, 제가 필수적으로 읽어야 되는 책을 좀 추천을 드리도록 하겠습니다. បាទនេះជាសៀវភៅដែលខ្ញុំនិយាយថាបើសិនជាយើងអាចមានទម្លាប់ហើយយើងចាំបាច់អាននេះគឺមានប្រមាណមុខនេះឯង 바로 지그지글러의 정상에서 만납시다인데 이게 캄보디아판으로도 출판이 되어 있나요? 없어요. យើងអាចមើលសៀវភៅនេះខ្ញុំមិនដឹងថាភាសាខ្មែរចេញនៅហើយនៅទេឬគឺរបស់លោក Chigler ដែលមានន័យថា see you at the top ជួបគ្នានៅចំណុចកំពូលនឹងឯង 그리고 코비 스티븐의 성공하는 사람들의 7가지 습관 이건 있나요? ហើយ이거 있습니다. ហើយចំណុច7ចំណុចនៃទម្លាប់អ្នកជោគជ័យនេះគឺមានជាភាសាខ្មែរហើយអ្នកទាំងអស់គ្នាអាចទៅរកនៅបណ្ណាគារបាន 이 성공하는 사람들의 7가지 습관은요 필수적으로 반드시 읽어야 돼요. បាទដាច់ខាតសៀវភៅទម្លាប់ទាំង7នៃអ្នកជោគជ័យហ្នឹងអ្នកទាំងអស់គ្នាត្រូវតែអានឲ្យខានតែបាន 여러 번 읽는 것을 권해드립니다. បាទអានហ្នឹងគឺមិនមែនអានមួយចប់ទេគឺអាន5ចប់10ចប់20ចប់តាមតែអាចធ្វើបាន 이 성공하는 사람들의 7가지 습관이라는 책을 읽다 보면 아 우리 애텀이라는 회사가 어떤 가치관 바탕 위에 세워져 있구나라는 걸 알게 돼요. ខ្ញុំហ៊ានធានាថានៅពេលដែលអ្នកទាំងអស់គ្នាអានសៀវភៅទម្លាប់ជោគជ័យទម្លាប់ទាំង7របស់អ្នកជោគជ័យនេះយល់ច្បាស់ទាំងអស់នោះអ្នកទាំងអស់គ្នានឹងឃើញអំពីមូលដ្ឋានគ្រឹះនៃគុណតម្លៃក្នុងការធ្វើជំនួយអាតូមីជាក់ជាមិនខាន 그리고 카네기 인간관계론 ហើយសៀវភៅនេះក៏មានជាភាសាខ្មែរផងដែរគឺសិល្បៈចង់មើលបន្ទន់ចិត្តអ្នកដទៃរបស់លោក Dale Carnegie បាទ 이 카네기 인간관계론도 우리가 결국 사람을 만나서 사람과 연결해서 사업을 하는 것이기 때문에 굉장히 많은 도움이 됩니다. សៀវភៅនេះគឺជាសៀវភៅមួយដែលបង្កើតឲ្យយើងមានផ្នត់គំនិតនិងចេះប្រើប្រាស់កាយវិការពាក្យសម្ដីនិងការគេហៅថាទំនាក់ទំនងល្អរវាងមនុស្សគ្រប់ស្រទាប់វណ្ណៈនិងគ្រប់ប្រភេទពណ៌សម្បុរទាំងអស់ 자 그리고 네 번째는 애터미 DNA 박한결 회장님이 쓰신 책인데요. 이건 아직 캄보디아어로 나왔어요? 아 그럼 나온대요. 이거 꼭 읽어보세요. ហើយយើងក៏នឹងមានសៀវភៅ Atomy DNA ផងដែរសប្តាហ៍ថ្ងៃគឺយើងបកប្រែចប់ហើយយើងក៏បានបញ្ចូលទៅក្នុង InDesign ផងដែរអ្វីដែលសំខាន់គឺយើងនៅកែអក្ខរាវិរុទ្ធមួយដងទៀតប្រហែលជាអាចចេញភាសាខ្មែរជូនលោកអ្នកផងដែរ 여러분들이 애터미 사업을 하는데 네 굉장한 자부심과 확신과 큰 비전을 보게 될 거예요. អ្នកទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាអានសៀវភៅ Atomy DNA ហើយអ្នកទាំងអស់គ្នានឹងមានមោទនភាពនឹងមានភាពគេហៅថាអស្ចារ្យនៅក្នុងការដែលបានចូលរួមនៅក្នុងការធ្វើជាមួយ Atomy ដ៏មានគុណតម្លៃនេះផងដែរ 자, 이 책 읽기를 몰아서 한꺼번에 하라가 아니라
지금 저희에게 중요한 건 습관이에요. 내 몸의 습관을 들이도록 하는 거기 때문에 매일매일 내가 책 읽기를 했는지 안 했는지를 했으면 동그라미, 안 했으면 X 해서 이걸 체크해 나가는 거예요. បាទដូច្នេះអ្វីដែលខ្ញុំជម្រាបទាំងអស់នេះមិនមែនថាដាច់ខាតត្រូវតែអានសភៅទាំងអស់នេះឲ្យចប់ឬក៏ឲ្យលឿនឬក៏ឲ្យបានច្រើននោះទេអ្វីដែលសំខាន់គឺចាប់ផ្ដើមពីថ្ងៃនេះទៅគឺចាប់ផ្ដើមយកទម្លាប់5នាទីក៏ដោយ10នាទីក៏ដោយអានសភៅអីក៏ដោយគឺជាការចាប់ផ្ដើមយកទម្លាប់អានសភៅគឺជារឿងសំខាន់មែនទែន 자, 두 번째는 VOD 시청하기예요. ទី2គឺការទស្សនាវីដេអូ 자, 이 영상 시청도 매일매일 해야 돼요. ការទស្សនាវីដេអូដាច់ខាតត្រូវតែធ្វើឡើងជាប្រចាំថ្ងៃផងដែរ 자, 저희가 무자본, 무점포, 무경험 사업이죠. បាទចំនួនរបស់យើងគឺជាចំនួនដែលមិនប្រើទុនវិនិយោគមិនប្រើទីតាំងលក់មិនប្រើការចំណាយផ្សេងផងដែរ 자본도 들이지 않고 점포 없이도 할 수 있는데 이 경험이 없어도 할 수 있다는 이 말을 많은 분들이 오해하는 것 같아요. ប៉ុន្តែអ្នកខ្លះគាត់យល់ថាគាត់យល់ច្រឡំទៅលើពាក្យដែលយើងថាមិនបាច់មានបទពិសោធន៍មិនបាច់មានដើមទុនមិនបាច់មានការវិនិយោគអីហ្នឹងអាចចាប់ផ្ដើមចំនួនមួយនេះគឺគាត់មានការយល់ច្រឡំមួយ 경험이 없어도 할 수 있기 때문에 내 맘대로 해도 된다가 아니라 이미 먼저 성공의 경험을 한 사람들을 내 경험으로 만들어서 따라하는 거예요. មានន័យថាយើងមិនតម្រូវឲ្យមានបទពិសោធន៍ក៏អាចធ្វើចំនួននេះបាននេះយើងធ្វើទៅតាមការចង់មានថាធ្វើទៅតាមចិត្តខ្លួនឯងបានទេប៉ុន្តែការដែលមិនមានបទពិសោធន៍ហ្នឹងគឺយើងមើលបទពិសោធន៍អ្នកជោគជ័យតាមរយៈខ្សែវីដេអូហើយយើងអនុវត្តទៅតាមបទពិសោធន៍អ្នកជោគជ័យហ្នឹងឯងនេះហើយគឺជាការដែលមិនទាមទារបទពិសោធន៍ផ្ទាល់ខ្លួន 그래서 이 VOD 시청하기는 시행착오를 줄이기 위해서 이미 성공한 사람들의 강의를 통해서 내가 어떤 시행착오를 줄여야 할지에 대해서 알고 따라하는 거예요. មានថាការចាប់ផ្ដើមមើលខ្សែវីដេអូអ្នកជោគជ័យនៅក្នុងជំនួយតូមីគឺវានឹងបង្កើតបាននៅផ្នត់កំណត់មួយថាអ្វីដែលជាចំណុចដែលយើងត្រូវដកចេញពីគេហៅថាការងាររបស់យើងកំពុងធ្វើអ្វីដែលយើងត្រូវតែបំពេញអ្វីដែលយើងអនុវត្តទៅតាមអ្នកជោគជ័យនឹងឯង 자, 주로 회사를 창업한 CEO 박한길 회장님의 강의를 들으시면 여러분들은 애터미에 대한 확신과 비전을 굉장히 크게 느끼실 수가 있어요. ទី1បើសិនជាអ្នកទាំងអស់គ្នាចូលចិត្តមើលលើវីដេអូរបស់លោកអគ្គនាយកផាក់អង្គីដែលជាស្ថាបនិករបស់ក្រុមហ៊ុនអាតូមីនោះអ្នកទាំងអស់គ្នានឹងយល់យ៉ាងច្បាស់អំពីចក្ខុវិស័យនិងមានភាពជឿជាក់ទៅលើចក្ខុវិស័យរបស់ក្រុមហ៊ុនអាតូមី 그리고 또 성공의 8단계와 A코어와 관련된 강의를 매일매일 시청하셔야 되겠죠. អ្វីដែលសំខាន់បំផុតនោះគឺត្រូវតែមើលវីដេអូដែលពាក់ព័ន្ធជាមួយនឹង8ជំហានឆ្ពោះទៅកាន់ភាពជោគជ័យក៏ដូចជាវីដេអូ A-Core Checklist ឬក៏វីដេអូឆែកទៅលើ8ចំណុចស្នូលរៀងខ្លួនផងដែរ 자, 이 VOD 시청하기에 있어서 여러분들이 좀 주의하셔야 될 게 아무거나 듣지 마시라는 거예요. អ្វីដែលខ្ញុំចង់ជម្រាបត្រង់ចំណុចនេះថាដាច់ខាតយើងត្រូវតែមើលវីដេអូរាល់ថ្ងៃក៏ពិតមែនប៉ុន្តែមិនមែនមើលវីដេអូឲ្យតែវីដេអូគឺសុទ្ធតែមានប្រយោជន៍ទេសូមត្រូវតែប្រយ័ត្នទៅលើការជ្រើសរើសយកប្រភេទវីដេអូយកមកមើលផងដែរ 회사가 검증하고 회사가 올려놓은 영상 위주로 여러분들이 시청하시기를 권유드려요. ខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាទស្សនាខ្សែវីដេអូដែលក្រុមហ៊ុនជាអ្នកដំឡើងនៅលើគេហទំព័រដំឡើងនៅលើ channel របស់ក្រុមហ៊ុនដោយផ្ទាល់ 요즘은 가짜 정보도 너무 많고요. 아무 말이나 막 하는 사람들도 굉장히 많아요. ព្រោះខ្ញុំបារម្ភថានៅពេលដែលអ្នកទាំងអស់គ្នាមើលវីដេអូដែលមិនមែនជារបស់ក្រុមហ៊ុនជាអ្នកដំឡើងនៅលើគេហទំព័រឬ channel របស់ក្រុមហ៊ុននោះគឺជាវីដេអូដែលណែនាំទៅក្នុងផ្លូវខុសឆ្គងឬក៏ជាវីដេអូដែលចេះតែនិយាយបំប៉ោងបំផ្លើសព័ត៌មាននឹងឯង 그래서 회사가 검증하고 올려놓은 영상 위주로 내가 매일 시청하면서 도전받고 열정도 받고
에너지도 받고 사업을 진행하는 방법도 배울 수가 있어요. ហើយខ្ញុំហ៊ានធានាអាងថានៅពេលដែលអ្នកទាំងអស់គ្នាមើលខ្សែវីដេអូដែលបានដំឡើងដោយក្រុមហ៊ុននៅលើគេហទំព័រនោះអ្នកទាំងអស់គ្នានឹងទទួលបាននូវធម៌ពលទទួលបាននូវមនសិការទទួលបាននូវភាពជឿជាក់នៅក្នុងការធ្វើចំនួនមួយនេះដោយមិនរាថយជាក់ជាមិនខាន 그래서 이 VOD 시청하기도 매일매일 했으면 동그라미 못했으면 X 이렇게 해서 체크해 나가요. ទាំងការអានសៀវភៅទាំងការទស្សនាខ្សែវីដេអូគឺយើងមានតារាងឆែកនឹងហើយបើសិនជាយើងបានមើលយើងគូសរង្វង់ទៅបើយើងអត់បានមើលទេយើងគូសសញ្ញាខ្វែងទៅ 자, 세 번째 여러분들이 매일매일 해야 되는 건요. 바로 미팅 참석이에요. ទី3អ្វីដែលអ្នកទាំងអស់គ្នាត្រូវតែធ្វើជាប្រចាំថ្ងៃនោះគឺការចូលរួមប្រជុំដូចថ្ងៃនេះឯងជារៀងរាល់ថ្ងៃ 우리 사업에 있어서 가장 중요한 게 사실 미팅 참석이에요. បាទអញ្ចឹងនៅក្នុងចំនួនរបស់យើងចំណុចដែលសំខាន់បំផុតនោះគឺការចូលរួមនៅក្នុងប្រព័ន្ធដែលយើងហៅថាការចូលរួមក្នុងការប្រជុំឬការចូលរួមក្នុងសិក្ខាសាលានឹងឯង 회사 세미나 또 스폰서와의 미팅 이런 다양한 미팅에 적극적으로 참석하셔야 돼요. ការចូលរួមប្រជុំជារៀងរាល់ថ្ងៃនេះគឺវាមានអាចមានច្រើនសន្តានជាការចូលរួមក្នុងសិក្ខាសាលារបស់ក្រុមហ៊ុនរៀបចំជាការចូលរួមការប្រជុំរបស់ក្រុមហ៊ុនរៀបចំឬក៏ជាការចូលរួមប្រជុំដែលក្រុមរបស់យើងរៀបចំដោយផ្ទាល់ផងដែរ 그런데요 초보 사업자들이 가장 이해를 못하는 게 바로 이 미팅 참석이에요. ប៉ុន្តែអ្នកដែលចាប់ផ្ដើមដំបូងនៅក្នុងការធ្វើជំនួយតូមីគឺគាត់ពិបាកក្នុងការយល់ណាស់ថាហេតុអ្វីបានត្រូវចាំបាច់ចូលរួមនៅក្នុងការប្រជុំហ្នឹង 아니 매번 가면 똑같은 소리를 하는 거기를 내가 왜 또 가야 되냐고 이렇게 말을 해요. ភាគច្រើនគាត់និយាយថាខ្ញុំចេះអស់ហើយហ្នឹងហើយនិយាយដដែលហ្នឹងខ្ញុំចូលរួមប្រជុំដដែលយ៉ាងម៉េចដូចអត់ចូលចង់ចូលសោះ 미팅의 목적은요. 자신의 비전과 확신을 강화시켜 주는 거예요. ការចូលរួមប្រជុំជារៀងរាល់ថ្ងៃមិនមែនថាដោយសារយើងមិនទាន់ចេះអស់នោះទេឬក៏យើងនៅខ្វះចន្លោះអ្វីនោះទេប៉ុន្តែការចូលរួមប្រជុំជារៀងរាល់ថ្ងៃនឹងបង្កើតភាពជឿជាក់និងបង្កើតភាពច្បាស់លាស់សម្រាប់ខ្លួនយើងផ្ទាល់ថាយើងអាចឈរនៅលើការធ្វើចំនួនមួយនេះបាន 인간은 굉장히 나약해요. បាទព្រោះថាមនុស្សយើងត្រូវបានបង្កើតឡើងយ៉ាងទន់ខ្សោយមែនទែន 성공이 어느 순간 되는 게 아니고요. 시간이 지나야 되는데 그 인내하는 시간을 기다리지 못하고 자꾸 새로운 곳을 찾아요. បាទអញ្ចឹងភាពជោគជ័យគឺវាមិនមែនគ្រាន់តែឈានមួយជំហានទៅដល់កំពូលភ្នំឈានមួយជំហានបាន10កម្មទេភាពជោគជ័យវាកើតឡើងម្ដងបន្តិចនៅថ្ងៃណាមួយដែលនៅពេលវេលាកន្លងផុតទៅយើងនឹងជោគជ័យប៉ុន្តែអ្នកខ្លះគឺគាត់មិនអាចទ្រាំបានទេគាត់ចូលចិត្តលេងផ្លូវកាត់ឬក៏គាត់បែរជាគិតទៅលើគេហៅថាការធ្វើវិធីសាស្ត្រផ្សេងដែលខុសនឹងក្រមសីលធម៌ដែលធ្វើឲ្យគាត់ជួបប្រទះនឹងហានិភ័យខ្ពស់នឹងឯង 여러분 애터미에서 만들려고 하는 소득이 노동 소득인가요? 시스템 소득인가요? ខ្ញុំចង់ជម្រាបសួរអ្នកទាំងអស់គ្នាថាតើចំណូលបែបពីអាតូមីជាចំណូលបែបពលកម្មឬជាចំណូលអកម្ម 그렇죠. 이 시스템 소득은요. 내가 시스템에 온전히 플러그인 온전히 들어왔을 때 완성이 돼요. បាទចំណូលអកម្មដែលបានពីប្រព័ន្ធនេះតើតែយើងចូលប្រព័ន្ធបានគេហៅថា 100% ហើយល្អអត់ខ្ចោះហើយពេលនោះហើយវានឹងកើតឡើងសម្រាប់យើងទាំងអស់គ្នានឹងឯង 그리고 시스템 소득은 바로 되는 게 아니고요. 반드시 시간이 지나야 돼요. ហើយចំណូលអកម្មឬចំណូលបានពីប្រព័ន្ធនេះមិនមែនជាចំណូលចូលទៅភ្លាមបានភ្លាមដោយប្រាក់ខែទេគឺវាទាមទារពេលវេលាឲ្យយើងស៊ាំជាមួយនឹងគេហៅថាអកម្មឬក៏ហៅថាប្រព័ន្ធ system ដែលគេបានបង្កើតឡើងនឹងផងដែរ 그 긴 시간 동안 여러분들이 미팅 참석하고 시스템에 들어오면 그 시간에 길게 느껴지지 않아요. 짧게 느껴져요. ប៉ុន្តែបើសិនជាក្នុងកំឡុងពេលដែលអ្នកទាំងអស់គ្នាទទួលបានចំណូលពីប្រព័ន្ធហ្នឹងអ្នកទាំងអស់គ្នានៅក្រៅប្រព័ន្ធណាគឺគិតថាវាយូរមែនតើប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នានៅក្នុងប្រព័ន្ធជាប្រចាំក្នុងការចូលរួមប្រជុំជាប្រចាំនោះគឺពេលវេលានោះគឺវាមិនវែងទេគឺវាឆាប់មែនតើ 자 어떤 분은 아우 나는 미팅이 체질에 안 맞아라고 말씀하시는 분도 있어요. 간혹. មានអ្នកខ្លះថាអូយខ្ញុំដូចអត់ចូលចិត្តចូលរួមប្រជុំឲ្យតែចូលទៅងោកតែម្ដង 그런데 성공은 체질로 하는 게 아니고요. ហើយខ្ញុំចង់ជម្រាបថាភាពជោគជ័យមិនមែនបង្កើតមកថា
mình men bằng cát mình men cát lang bị cát châu chất chứ mình châu chất nó tê 내가 성공 요소를 갖추었을 때 저절로 따라오는 거예요. ប៉ុន្តែភាពជោគជ័យនឹងកើតឡើងតាមរយៈការដែលយើងទាញយកភាពជោគជ័យដាក់នៅក្នុងចិត្តយើងហើយនោះភាពជោគជ័យនឹងចាប់ផ្ដើមធ្វើជំហានធ្វើដំណើរបោះជំហានមកខាងយើងផងដែរ 그래서 이 미팅 참석도 내가 매일매일 했는지 안 했는지 X 동그라미로 체크를 하셔야 돼요. ដូច្នេះហើយអ្នកទាំងអស់គ្នាត្រូវតែឆែកទៅលើចំណុចស្នូលទាំង3តារាងរបស់យើងហ្នឹងបើសិនជាយើងបានចូលរួមសរសេរថាអូបើសិនយើងអត់បានចូលរួមទេគូសអក្សរ X ទៅគឺដើម្បីកំណត់ដឹងថាយើងអត់ទាន់បានអនុវត្តឬក៏បានអនុវត្តនៅចំណុចហ្នឹងហើយនៅនឹងឯងបាទ 자, 그다음 네 번째 바로 제품 애용이에요. បាទទី4គឺការស្រឡាញ់ឬក៏ចូលចិត្តក្នុងការប្រើប្រាស់ផលិតផលពេញចិត្តក្នុងការប្រើប្រាស់ផលិតផល 자, 이 제품 애용은 아무리 강조해도 지나치지 않아요. បាទសម្រាប់ការប្រើប្រាស់ផលិតផលទោះបីជាគេបង្ខំឲ្យប្រើប្រាស់ផលិតផលក៏មិនមែនជារឿងដែលហួសហេតុដែរព្រោះអីផលិតផលរបស់យើងជាផលិតផលដែលប្រើប្រាស់ជាប្រចាំនឹងឯង 애터미 사업은요. 내가 하는 소비가 지출이 아니라 사업으로 연결되어서 소득을 만들어주는 개념이에요. ព្រោះថាការប្រើប្រាស់ផលិតផលអាតូមីមិនមែនជាការប្រើប្រាស់ទេប៉ុន្តែវាគឺជាការបង្កើតចំនួនមួយសម្រាប់ខ្លួនឯងនៅក្នុងសង្គមគ្រួសារក៏ដូចជាសង្គមការងាររបស់យើងផងដែរ 자, 소비가 사업으로 되기 위해서는 내가 먼저 제대로 소비를 해야 되겠죠. បាទអញ្ចឹងដើម្បីបង្កើតចំនួនតាមរយៈការប្រើប្រាស់តើអ្នកណាគួរតែចាប់ផ្ដើមប្រើប្រាស់មុនគេគឺខ្លួនយើងនឹងហើយដែលជាអ្នកត្រូវចាប់ផ្ដើមប្រើប្រាស់មុនគេ 내가 애터미 사업을 하면서 애터미 제품을 쓰지 않고 다른 제품을 쓴다라는 건 말이 안 되는 거예요. បើសិនជាអ្នកទាំងអស់គ្នាធ្វើជាមួយអាតូមីណែនាំផលិតផលអាតូមីទៅឲ្យគេប្រើថាជាផលិតផលល្អតែខ្លួនឯងបែរជាប្រើផលិតផលដទៃផ្សេងនោះគឺជារឿងមួយដែលគួរអស់សំណើចមែនទែន 자, 내가 도요타 차를 판매하는데 벤츠를 타고 다닌다고 생각해 보세요. បើឧទាហរណ៍ថាឥឡូវខ្ញុំកំពុងតែលក់ឡាន Toyota ប៉ុន្តែខ្ញុំបើកឡាន Mercedes សួរថាវាសមអត់ 내가 아식스 매장에 출근하면서 나이키 신발을 신고 출근한다면 그게 판매가 제대로 이루어지겠어요? ខ្ញុំកំពុងតែធ្វើជាអ្នកលក់ស្បែកជើងឲ្យ Asis ប៉ុន្តែខ្ញុំបែរជាពាក់ស្បែកជើង Nike ទៅលក់ស្បែកជើង Asis សួរថាតើអ្នកទិញគេចាប់អារម្មណ៍ទៅលើស្បែកជើង Asis អត់ 내가 애터미 제품을 제대로 소비하지 않으면서 사업자들에게 제품을 사용해라고 얘기하거나 소비자들에게 제품을 전달하는 것은 설득력이 없어요. បើសិនជាខ្លួនឯងមិនប្រើប្រាស់ផលិតផលអាតូមីដោយផ្ទាល់ទេហើយទៅប្រាប់ដៃគូទៅប្រាប់អតិថិជនឲ្យប្រើប្រាស់ផលិតផលអាតូមីថាជាផលិតផលល្អនោះគឺវាជារឿងមួយដែលបោកប្រាស់រឿងមួយដែលកំពុងតែកុហកគេហើយ 애터미 사업은요. 내가 써본 제품의 경험을 다른 사람에게 전달하는 사업이에요. ចំនួនអាតូមីគឺជាចំនួនមួយដែលយើងចែករំលែកបទពិសោធន៍ដែលទទួលបានពីការប្រើប្រាស់ផលិតផលទៅដល់អ្នកដទៃឲ្យគេប្រើប្រាស់ផលិតផលតាមរយៈបទពិសោធន៍របស់យើងនឹងឯង 제품에 대한 애정이 높을수록 사업은 굉장히 쉬워집니다. នៅពេលដែលយើងមានបទពិសោធន៍ក្នុងការពេញចិត្តប្រើប្រាស់ផលិតផលកាន់តែច្រើនមានន័យថាចំនួនរបស់យើងគឺកំពុងតែមានការរីកចម្រើនទៅមុខជាប្រចាំផងដែរ 만일에 저에게 제 스폰서가 애터미 사업을 하자고 권유했으면 저 아마 이 자리에 없었을 거예요. បើសិនជាដូចខ្ញុំផ្ទាល់បើសិនជា sponsor របស់ខ្ញុំមកដល់ប្របួរខ្ញុំថាធ្វើជាមួយអាតូមីជាមួយគ្នាភ្លាមនោះប្រហែលជាខ្ញុំមិនអាចចូលរួមក្នុងការធ្វើជំនួយមួយនេះបានឡើយ 그런데 제가 갑상선 암 수술을 하고 체력적으로 굉장히 힘들었는데 저한테 해모임을 한번 먹어보라고 권유를 한 거예요. គឺដំបងឡើងគឺមិនត្រឹមតែគ្រឿងសម្អាងទេគឺនៅពេលនោះគឺខ្ញុំទើបតែវះកាត់នៅគេហៅថាសាច់មហារាជនៅដំបំពង់កនេះប៉ុន្តែគឺខ្ញុំវះកាត់ហើយគឺមានការអស់កម្លាំងខ្លាំងមែនទែននៅពេលនោះគាត់ក៏បានឲ្យហេមូហ៊ីមមកខ្ញុំសាកល្បងប្រើ 갑상선 기능이 제대로 되지 않거나 갑상선이 없는 사람은 두 가지 고질병이 있어요. បាទបើសិនជាអ្នកដែលមានគេហៅថាកន្លែងសាច់បំពង់កហ្នឹងមានបញ្ហាហ្នឹងគឺគាត់នឹងអាចមានប្រឈមមុខជាមួយនឹងបញ្ហាធំពីរ
첫 번째는 에너지가 없어요. 기력이 없어요. ទី1គឺគាត់អត់មានថាមពលនៅក្នុងការធ្វើការងារប្រចាំថ្ងៃទេ 그래서 청소하고 나면 자야 되고 쇼핑하고 나면 자야 돼. គឺគាត់បោសផ្ទះហើយបានតែ10ការ៉េហ្នឹងគឺគាត់ត្រូវគេងមួយផ្លែតសិនហើយព្រោះថាគាត់អត់មានកម្លាំង 장거리 운전을 할 수가 없어요. គឺគាត់មិនអាចបើកបរឡាននៅក្នុងរយៈចម្ងាយឆ្ងាយដូចគ្នា 두 번째는 체온 조절이 안 돼요. ទី2គឺគាត់មិនអាចគេហៅថាគ្រប់គ្រងទៅលើគេហៅថាស្ថានភាពសុខភាពរបស់គាត់បានទេ 캄보디아에 살고 계시는 분들은 두 번째는 해당이 안 되겠네요. ខ្ញុំគិតថានៅប្រទេសកម្ពុជាគឺមើលទៅសុខភាពសុទ្ធតែល្អមែនតើ 그런데 한국은 사계절이 있다 보니까 겨울이 되면 갑자기 체온이 확 떨어지잖아요. 그러면 달달달달달 막 떨려요. ដោយសារអីនៅប្រទេសកម្ពុជាមានតែ2រដូវនៅកូរ៉េគឺមាន4រដូវហើយបើសិនជាដល់រដូវត្រជាក់គឺមានន័យថាអាកាសធាតុត្រជាក់ភ្លាមតែម្ដងធ្វើឲ្យខ្លួនរបស់យើងទាំងអស់គ្នាគឺមានចុះត្រជាក់ខ្លាំងធ្វើឲ្យអាចងាយនឹងការគេហៅថាការឆ្លងជំងឺក៏អាចធ្វើឲ្យមានគ្រោះថ្នាក់ដល់សុខភាពធ្ងន់ធ្ងរផងដែរ 두꺼운 옷을 입고 이불을 덮어도 이게 달달달달달 떨리는 게 멈추지가 않아요. បាទនៅពេលដែលនៅសុកស្រាប់តែអាកាសធាតុចុះត្រជាក់ខ្លាំងខ្ញុំហ៊ានធានាថាអ្នកទាំងអស់គ្នាទោះបីពាក់ខោអាវក្រាស់យ៉ាងណាគ្របភួយក្រាស់យ៉ាងណាក៏ដោយគឺនៅតែញាក់ញាក់នៅក្នុងខ្លួនយើងនឹងឯង 이런 상황이 오면 반드시 사람의 체온이 와야 돼요. 안아줘야만 이게 진정이 돼요. បាទអញ្ចឹងតើតែនៅពេលដែលត្រជាក់ខ្លាំងអញ្ចឹងគឺយើងប្រើប្រាស់ភួយប្រើប្រាស់អីស្ដាប់អត់មានទេតើតែមានកម្ដៅពីមនុស្សដូចគ្នាទើបអាចគេហៅថាបង្កើតជួយគេហៅថាបង្កើតនៅកម្ដៅឲ្យគ្នាទៅវិញទៅមកដើម្បីទម្លាក់នៅគេហៅថាភាពត្រជាក់នឹងឯង 제가 남편이 있었으니 다행이지 남편이 없었으면 어떡할 뻔했어요. សំណាងដែរដែលខ្ញុំមានប្តីបើខ្ញុំអត់ប្តីវិញប្រហែលជាចោលបដ ாய்  그런데 이 해모임을 먹고 나서 이 두 가지가 해결이 되는 거예요. បាទដូច្នេះខ្ញុំគិតថានៅកម្ពុជាគឺអត់មានរដូវត្រជាក់ខ្លាំងទេតែអាទី2ហ្នឹងគឺអត់អីទេប៉ុន្តែសម្រាប់នៅកូរ៉េបើសិនជាមានបញ្ហានេះហើយគឺពិបាកមែនទែននៅរដូវរងា 제가 지금 에너지가 없어 보이나요? 에너지가 없어 보이나요? មើ 기력이 ល 없어 មើល 보이나요? មើលមកខ្ញុំដូចជាអត់មានកម្លាំងអត់ 에너지가 넘치죠? ឃើញខ្ញុំមានកម្លាំងខ្លាំងទេ 네, 이 해모임은 저에게 정말 생명의 은인과도 같은 제품이에요. បើសិនជានិយាយឲ្យងាយស្ដាប់ទៅហេមហ៊ីមគឺដូចជាអ្នកមានគុណដល់អាយុជីវិតខ្ញុំមួយដែរ 그리고 어제도 말씀드렸지만 화장품이 제 피부를 완전히 바꿔놓은 거예요. ហើយការពីម្សិលមិញខ្ញុំបានជម្រាបផងដែរគឺគ្រឿងសម្អាងអាតូមីធ្វើឲ្យស្បែករបស់ខ្ញុំគឺកែប្រែស្អាតខ្លាំងមែនទែន 제가 예전에는 해모임을 하루에 막 20포씩 막 20몇 포씩 이렇게 짜먹고 몸을 끌고 다녔어요. កាលពីខ្ញុំចាប់ដើមដំបូងខ្ញុំញ៉ាំហេមហ៊ីម20កញ្ចប់អីនោះក្នុងមួយថ្ងៃព្រោះអីខ្ញុំត្រូវការកម្លាំងខ្លះក្នុងការធ្វើចំនួន 그런데 지금은 그렇게 많이 안 먹어요. ប៉ុន្តែសប្តាហ៍ថ្ងៃគឺខ្ញុំអត់ញ៉ាំចាំបាច់ញ៉ាំដល់20កញ្ចប់ទេ 왠 줄 아세요? ដឹងហេតុអីអត់ 돈. 그것도 있겠네요. 그런데 더 다양한 제품들이 많이 나왔거든요. ប៉ុន្តែលុយគឺជាកត្តាមួយផងដែរប៉ុន្តែនឹងមានផលិតផលជាច្រើនទៀតដែលខ្ញុំកំពុងតែប្រើក្នុងអាតូមី 비타민 B를 먹고 에너지가 생기고 또 최근에 애터미 한국에서는 파워비타 에너지가 에너지를 굉장히 많이 생기게 만들어줘요. បាទអញ្ចឹងខ្ញុំសប្តាហ៍ថ្ងៃគឺខ្ញុំប្រើប្រាស់វីតាមីន B complex ក៏ដូចជាវីតាមីនគេហៅថា power vitamin នេះផងដែរគឺធ្វើឲ្យយើងមានកម្លាំងកំហែងនៅក្នុងការធ្វើការងារប្រចាំថ្ងៃមែនទែន 청소년들이 공부하면서 잠을 안 자려고 에너지 음료를 많이 먹어요. នៅក្នុងប្រទេសកូរ៉េភាគច្រើនគឺក្មេងៗគឺរៀនសឹងតែគ្មានពេលគេងប៉ុន្តែដោយសារប្រទេសកូរ៉េគេសម្បូរទៅដោយភេសជ្ជៈផ្ដល់ធម៌ពលច្រើន 그런데 그 에너지 음료는 건강을 망칩니다. ប៉ុន្តែភេសជ្ជៈផ្ដល់ធម៌ពលដែលយើងហៅថា energy drink ហ្នឹងគឺវានឹងអាចបំផ្លាញវាអាចជាអាវុធមុខពីរដែលអាចនឹងបំផ្លាញគ្រឿងក្នុងរបស់យើងខ្លះផងដែរ 그런데 우리 애터미 파워비타 에너지는 비타민이에요. 비타민으로 내 몸의 영양을 채워서
내 전체 체력에서 에너지가 나오도록 만드는 거예요. ប៉ុន្តែអាតូមី power vitamin ដែលយើងលាយទឹកញ៉ាំនេះគឺវានឹងបង្កើនធម៌ពលតាមរយៈ vitamin ដែលមានស្រាប់ដែលដកចេញពីធម្មជាតិមិនមែនជាការលាយជាមួយនឹងស្ករឬក៏ពពួកគេហៅថា vitamin សពនិមិត្តនោះទេបាទ 그리고 밀크 시슬이 간 회복에 굉장히 많은 도움이 되거든요. ហើយយើងនៅមានគេហៅថាពពួកអាហារបំពន់ថ្លើមមួយទៀតជួយគេហៅថាលាងជាតិពុលនៅក្នុងថ្លើមដើម្បីឲ្យគេហៅថាធម្មពលនៅក្នុងការធ្វើការរបស់ថ្លើមហ្នឹងវាមានភាពល្អប្រសើរឡើង 여기 밀크 시슬 안 나왔죠 아직? 조만간 나올 예정. 아 조만간 나와요. 오. 제가 아침에 일어나는 걸 잘 못했어요. តាមពិតទៅខ្ញុំពីដើមមកគឺខ្ញុំមានការអស់កម្លាំងណាស់ព្រឹកឡើងគឺខ្ញុំមិនចង់ងើបពីកន្ទេលទេ 그러니까 지각을 굉장히 많이 해서 학교 다닐 때. ហើយនៅពេលដែលខ្ញុំរៀនគឺភាគច្រើនគឺខ្ញុំទៅរៀនដែរអត់ដែរតាន់គេទេ 알람을 여러 개 해놔도 그 소리를 못 듣는 거예요. ខ្ញុំដាក់គេហៅថានាឡិការោហ្នឹងជួនកាល 4-5 នាឡិកាប៉ុន្តែលឺហើយក៏ខ្ញុំងើបអត់រួចដែរ 그런데 밀크 시슬을 먹고 나면요 아침에 눈이 그냥 자동으로 딱 떠져요. នៅពេលដែលខ្ញុំញ៉ាំនៅអាហារបំពន់ថ្លើមជួយលាងជាតិពុលក្នុងថ្លើមហ្នឹងណាគឺក្រោយពីញ៉ាំបានក្នុងរយៈពេលខ្លីគឺដល់ពេលវេលាព្រឹកឡើងគឺខ្ញុំភ្ញាក់ឡើងដោយអូតូស្វ័យប្រវត្តិតែម្ដង 여러분들의 자녀가 아침에 일어나지 못하는 걸 두들겨 깨워서 야단치지 말고 앞으로 나오게 될 밀크 시슬을 먹여보세요. បាទដូច្នេះហើយអាហារសុខភាពបំពន់ថ្លើមនេះនឹងដាក់លក់នៅប្រទេសកម្ពុជាឆាប់ៗនេះផងដែរបើសិនជាអ្នកទាំងអស់គ្នាធុញទ្រាន់នៅក្នុងការដាស់ប្តីប្រពន្ធឬដាស់កូនឲ្យងើបទៅរៀនងើបទៅធ្វើការឲ្យតាន់មកនោះសូមទិញឲ្យគាត់ប្រើប្រាស់ជាប្រចាំផង 아마 여러분들이 깨우기도 전에 눈을 떠 있을 거예요. បាទព្រោះថាអ្នកទាំងអស់គ្នាមិនបាច់ដាស់ទេគឺគាត់អាចក្រោកឡើងដោយស្វ័យប្រវត្តិថាបាន 그리고 또 하나 제가 좋아하는 제품이 락티움이에요. បាទមួយទៀតខ្ញុំចូលចិត្តលាក់ទៀមបាទ 굉장히 숙면을 취하게 만들어요. លាក់ទៀមគឺជាវីតាមីនមួយយ៉ាងដែលបង្កើតអរម៉ូនមួយដើម្បីឲ្យខួរក្បាលយើងនឹងសម្រាកបានស្រួលនៅពេលដែលកំពុងគេង 사람이 건강하려면 잘 먹고 잘 자고 잘 싸고 이 세 가지가 돼야 돼요. បាទអញ្ចឹងមនុស្សដែលគេចាត់ទុកថាដែលមានសុខភាពល្អគឺញ៉ាំឆ្ងាញ់គេងស្រួលនិងបន្តបងស្រួល 근데 저는 잠을 잘 자는 편이에요. 머리만 딱 갖다 대면 5분이면 잠들어요. ខ្ញុំសម្រាប់ខ្ញុំផ្ទាល់គឺការគេងគឺស្រួលមែនតើខ្ញុំដាក់ក្បាលដល់ខ្នើយ៉ាងច្រើន5នាទីគឺលក់ហើយ 빨리 잠든다고 잘 자는 게 아니에요. ប៉ុន្តែមិនមែនថាការឆាប់គេងលក់ហ្នឹងគឺជាការគេងដ៏ល្អប្រសើរគេងដោយស្ងប់នោះទេ 잠은 굉장히 중요합니다. 왜냐하면 잠자는 동안 내 몸 안에 모든 세포가 새롭게 바뀌어요. ការដែលយើងគេងគឺជារយៈពេលដែលយើងគេងគឺជារយៈពេលមួយដ៏សំខាន់ព្រោះថាកំឡុងពេលដែលយើងគេងរាល់កោសិកាទាំងអស់គឺត្រូវបានសម្អាតត្រូវបានសម្រាកមួយទៅតាមលំដាប់លំដោយដែលខ្លួនរបស់យើងបញ្ជាផងដែរ 그러려면 숙면 깊은 잠을 자야 돼요. ដូច្នេះហើយការដែលគេងលក់មិនមែនគ្រាន់តែឆាប់គេងលក់គឺល្អប្រសើរទេគឺត្រូវតែគេងមានភាពស្ងប់ផងដែរ 그런데 애텀에서 나온 락티움이 숙면을 취하도록 만들어요. ដូច្នេះហើយដែលខ្ញុំចូលចិត្តវីតាមីនឡាក់ទៀមនេះគឺជាវីតាមីនមួយយ៉ាងធ្វើឲ្យខ្លួនរបស់យើងនឹងមានការគេងស្ងប់មិនមានការរំខានពីកោសិកាឬក៏អរម៉ូនដែលប៉ះពាល់ផងដែរ 락티움을 먹기 전에는 빨리 잠들긴 했지만 밤새 꿈에 시달려요. នៅពេលដែលខ្ញុំញ៉ាំឡាក់ទៀមនឹងទោះបីជាខ្ញុំឆាប់គេងយ៉ាងណាក៏ដោយប៉ុន្តែមួយយប់សឹងតែមួយយប់ទល់ភ្លឺគឺខ្ញុំមានការយល់សប្តិជាប្រចាំ 근데 락티움을 먹고 나서는 꿈을 꾸지 않아요. នៅក្រៅពេលខ្ញុំញ៉ាំវីតាមីនឡាក់ទៀមហើយពេលខ្ញុំគេងគឺខ្ញុំអត់ដែរយល់សប្តិនោះទេ 그리고 혹시 꿈을 꿀 때도 그 꿈이 무슨 꿈인지 일어나면 기억이 안 나요. ហើយបើសិនជាយល់សប្តិក៏ដោយក៏ខ្ញុំអត់ចាំថាជាយល់សប្តិអីដែរដោយសារតែអីដោយសារតែការគេងរបស់យើងនឹងស្ងប់ជាងគេហៅថាកោសិកាដែលបានរំខានខួរក្បាលយើងនឹងឯង 그게 바로 숙면이에요. នេះហើយដែលយើងហៅថាការគេងស្ងប់ 여러분 우리 애터미 사업은
나를 건강하고 아름답게 만들어주는 일이에요. អ្នកទាំងអស់គ្នាជំនួយអាតូមីមិនមែនត្រឹមតែរកលុយបានទេគឺជាជំនួយមួយធ្វើឲ្យយើងស្អាតនិងមានសុខភាពល្អជាងអ្នកជំវិញខ្លួន 여러분들이 애터미 제품을 쓰고 바르고 먹고 입고 내 모든 생활 전반에 애터미 제품을 애용하게 되면 여러분들은 건강하고 아름다워질 수 있어요. អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចាប់ផ្ដើមនៅក្នុងការប្រើប្រាស់ផលិតផលអាតូមីដោយប្រើប្រាស់ទាំងញ៉ាំទាំងលាបទាំងស្លៀកពាក់នោះខ្ញុំហ៊ានធានាថាភាពស្រស់បំព្រងនិងសុខភាពល្អរបស់អ្នកទាំងអស់គ្នានឹងកើតមានឡើងនៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នាជាក់ជាមិនខាន 그리고 무엇보다 제가 애터미 제품을 굉장히 좋아하고 사랑하는 이유가 있어요. ហើយមូលហេតុមួយដែលសំខាន់បំផុតធ្វើឲ្យខ្ញុំចូលចិត្តនិងស្រឡាញ់ផលិតផលអាតូមីខ្លាំងនោះគឺ 저는 환경에 관심이 많아요. ខ្ញុំគឺតាំងពីក្មេងមកខ្ញុំមានការយកចិត្តទុកដាក់នៅក្នុងការចូលរួមសកម្មភាពថែទាំបរិស្ថាន 최근에 환경 오염으로 인해서 전 세계 지구에 이상 기후들이 나타나고 있어요. អ្នកទាំងអស់គ្នាបានឃើញហើយព័ត៌មានសពថ្ងៃដោយសារតែបញ្ហាបរិស្ថានត្រូវបានបង្កើតឲ្យទៅជាបញ្ហាជាច្រើនមិនថាជាទឹកជំនន់ឬក៏រលកកម្ដៅឬក៏ភ្លើងឆេះព្រៃទេនៅលើផែនដីយើងជាច្រើន 그런데 이 모든 게 우리가 그동안 편리하게 사용해왔던 우리 생필품 때문이라는 거죠. ប៉ុន្តែតើវាកើតឡើងដោយធម្មជាតិឬយ៉ាងណាមិនមែនទេគឺរឿងទាំងអស់នេះគឺកើតឡើងដោយសារតែសកម្មភាពរបស់មនុស្សជាតិបូករួមទាំងយើងទាំងអស់គ្នាកាលពីកន្លងមកនឹងឯង 그런데 애터미에서 나오는 제품들은 친환경 제품이에요. ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំចូលចិត្តនៅផលិតផលអាតូមីខ្លាំងដែលខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នានោះគឺរាល់ផលិតផលអាតូមីទាំងអស់ជាផលិតផលដែលចូលរួមក្នុងការកែលម្អក៏ដូចជាថែរក្សាបរិស្ថានធម្មជាតិផងដែរ 여러분들이 머리 감고 샤워하고 설거지하고 하는 이 모든 세제류가 바다를 오염시키지 않는 친환경 제품으로 만들어졌다라는 거예요. មានន័យថាផលិតផលដែលយើងប្រើប្រាស់មិនថាជាថ្នាំដុសធ្មេញសាប៊ូកក់សក់សាប៊ូបោកសម្លៀកបំពាក់សាប៊ូលាងចាននោះទេនៅពេលដែលអ្នកទាំងអស់គ្នាគេហៅថាលាងហើយប្រឡែងចូលទៅក្នុងបរិស្ថានវិញគឺវាមិនមានការបំពុលទឹកឬបំពុលដីដោយដែលសាប៊ូឬក៏គេហៅថាផលិតផលផ្សេងដែលគេកំពុងតែប្រើប្រាស់នៅលើទីផ្សារនោះឡើយ 여러분들이 환경 단체 활동은 하지는 못해도 애터미 제품을 애용하는 것만으로도 지구를 살리는 일에 동참하는 것과 같아요. មានន័យថាទោះបីជាអ្នកទាំងអស់គ្នាមិនបានចូលរួមដោយផ្ទាល់ក្នុងសកម្មភាពជួយថែរក្សាបរិស្ថានក៏ដោយប៉ុន្តែគ្រាន់តែប្រើប្រាស់ផលិតផលអាតូមីមានន័យថាអ្នកទាំងអស់គ្នាកំពុងតែចូលរួមថែរក្សាបរិស្ថានធម្មជាតិដោយប្រយោលតាមរយៈការប្រើប្រាស់ផលិតផលផងដែរ 사업자는 우리 집에 있는 제품 다 쓰고 나면 애터미 쓸 거야라고 하시면 안 돼요. បាទអញ្ចឹងអ្នកធ្វើជំនួយអាតូមីកុំនិយាយថាអូខ្ញុំប្រើប្រាស់សាប៊ូម្សៅនោះឲ្យអស់សិនចាំប្រើប្រាស់សាប៊ូបោកខោអាវអាតូមីសូមកុំគិតអញ្ចឹង 그러면 여러분들의 사업 속도만 더 느려질 뿐이에요. បើសិនជាអ្នកទាំងអស់គ្នាគិតដូច្នេះគឺគេហៅថាលបឿននៅក្នុងការធ្វើជំនួយរបស់អ្នកទាំងអស់គ្នានឹងយឺតទៅតាមនោះផងដែរ 내가 기존에 쓰고 있던 제품을 미뤄두고 애터미 제품으로 바꾸셔야 돼요. បើសិនជាផលិតផលណាដែលដូចជាមួយនឹងផលិតផលអាតូមីសូមឲ្យអ្នកទាំងអស់គ្នាឈប់ប្រើប្រាស់ហើយចាប់ផ្ដើមប្រើប្រាស់ផលិតផលអាតូមីដើម្បីដឹងអំពីគុណភាពរបស់ផលិតផលអាតូមីផ្ទាល់ផងដែរ 억지로 사용하는 것이 아니라 애터미 제품을 제대로 알고 사용하셔야 돼요. ខ្ញុំមិនបានបង្ខំឲ្យអ្នកទាំងអស់គ្នាប្រើដោយមិនទាន់បានយល់ច្បាស់ទេសូមឲ្យសិក្សាឲ្យច្បាស់ហើយចាប់ផ្ដើមប្រើប្រាស់គឺជារឿងមួយដែលល្អមែនទែន 제품을 애용한다는 건 지출하는 것이 아니라 내가 어차피 쓰는 생필품을 바꾸어 쓰고 내가 사업을 진행하는 거예요. បាទអញ្ចឹងមានន័យថាការដែលពេញចិត្តឬក៏ស្រឡាញ់ក្នុងការប្រើប្រាស់ផលិតផលអាតូមីមិនមែនជាការចំណាយទេប៉ុន្តែគឺជាការបដូរប្រើប្រាស់ផលិតផលដែលយើងធ្លាប់ប្រើពីកន្លងមកប្រើជាផលិតផលអាតូមីនឹងឯង 결국 우리는 내 생활비로 사업을 하는 거죠. បាទមានន័យថាចង់អ្វីដែលខ្ញុំចង់ជម្រាបកន្លែងនេះគឺការប្រើប្រាស់ផលិតផលរបស់យើងគឺវានឹងក្លាយទៅជាការចាប់ផ្ដើមជំនួញមួយដ៏អស្ចារ្យនៅក្នុងជីវិតយើងផងដែរ 내 생활을 통해서 사업하는 일은
그 어떤 사업에도 존재하지 않아요. បាទខ្ញុំហ៊ានធានាថាបើសិនជាអ្នកទាំងអស់គ្នាមើលទៅលើទីផ្សារការងារមិនមានការងារណាដែលគ្រាន់តែប្រើប្រាស់ផលិតផលហើយអាចក្លាយទៅជាចំនួនដូចនៅក្នុង Atomy នោះទេ 내가 필요하지 않은 제품을 억지로 사라는 것이 아니라 어차피 내가 쓰고 있던 제품을 애터미 제품으로 바꾸어서 쓰는 거예요. មានន័យថាបើសិនជាយើងមើលផលិតផលផ្សេងយើងបង្ខំចិត្តក្នុងការទិញដើម្បីបិទបន្ទុកក៏ប៉ុន្តែប៉ុន្តែ Atomy គឺយើងគ្រាន់តែបដូរការប្រើប្រាស់ផលិតផលប្រចាំថ្ងៃរបស់យើងកន្លងមកនោះមកជាផលិតផល Atomy ដែលយើងប្រើប្រាស់ប្រចាំថ្ងៃហ្នឹងគឺជារឿងមួយដែលយើងបង្កើតបានជាការប្រើប្រាស់ការធ្វើជំនួញនឹងឯង 그래서 내가 제품 애용을 매일매일 하고 있는지 체크를 하셔야 돼요. ដូច្នេះហើយសូមកុំភ្លេចឆែកមើលថាតើយើងកំពុងតែប្រើប្រាស់ផលិតផល Atomy ជាប្រចាំថ្ងៃដែរឬអត់សូមឆែកផងបាទ 자, 5번째 매일매일 해야 되는 건 바로 사업 설명이에요. បាទចំណុចទី5គឺការពន្យល់អាជីវកម្មដែលភាសាអង់គ្លេសហៅកាត់យ៉ាងថា STP 이 사업 설명도 매일매일 하는 것이 가장 좋지만 만일에 매일 하기 어렵다면 그래도 주 3회 이상은 해야 돼요. បាទអញ្ចឹង STP ឬការពន្យល់អាជីវកម្មឧទាហរណ៍ថាការធ្វើដូច្នេះវាពិបាកខ្លាំងណាស់អញ្ចឹងរៀងរាល់ថ្ងៃអញ្ចឹងអាចយ៉ាងហោចណាស់រៀងរាល់3ថ្ងៃម្ដងដាច់ខាតត្រូវតែធ្វើ STP ឲ្យបានម្ដង 자, 결국 이 사업은 내가 하는 내 사업이죠. ព្រោះថាចំនួន Atomy គឺជាចំនួនផ្ទាល់ខ្លួនរបស់យើង 내가 사업을 진행하는데 사업 설명을 하지 못한다? 물론 안 해도 사업은 진행할 수 있지만 할 수 있는데 안 하는 건 아니죠. 그래서 매일매일 할 수 있도록 연습하셔야 돼요. ដូច្នេះមានន័យថាបើសិនជាចំនួននេះជាចំនួនរបស់យើងហើយយើងមិនចេះពន្យល់អំពីចំនួននេះទេឬក៏មិនចេះពន្យល់អំពីអាជីវកម្មនេះទេក៏ជារឿងមួយដែលមិនអាចទៅរួចដែរហើយក៏យើងមិនមែនថាទៀមទាថាដាច់ខាតត្រូវតែចេះដែរប៉ុន្តែអ្វីដែលសំខាន់ការដែលយើងវឹកវើការដែលយើងធ្វើការសមជាប្រចាំនេះគឺនឹងបង្កើតនៅគេហៅថាអតិភិបក៏ដូចជាគុណភាពនៅក្នុងការធ្វើជំនួញរបស់យើងផងដែរ 내가 사업 설명을 해야 내 사업을 확장시켜 나갈 수가 있어요. ព្រោះថានៅពេលដែលយើងអាចធ្វើការបញ្យល់អាជីវកម្មបានដោយខ្លួនឯងមានន័យថាអាជីវកម្មរបស់យើងនឹងរីកលឿនជាងការដែលយើងពឹងផ្អែកទៅលើការបញ្យល់អាជីវកម្មរបស់អ្នកដទៃ 1시간씩 정식으로 하지 못한다 하더라도 사업과 관련된 말은 하셔야 돼요. យើងមិនអាចប្រើប្រាស់នៅពេលវេលារហូតដល់1ម៉ោងក្នុងការធ្វើ STP បានក៏ប៉ុន្មានតែដាច់ខាតអ្នកទាំងគ្នាត្រូវតែប្រើប្រាស់ពាក្យពេចន៍ឬក៏ការណែនាំពាក់ព័ន្ធជាមួយនឹងការពន្យល់អាជីវកម្មយ៉ាងហោចណាស់ឲ្យបានពី10ទៅ15នាទីឬក៏បានប្រមាណម៉ាត់ផងដែរក្នុងមួយថ្ងៃ 네가 하는 소비가 소득을 만들 수 있어. ក៏ដូចជាឃ្លាមួយថាអូការប្រើប្រាស់របស់ផលិតផល Atomy របស់ឯងហ្នឹងនឹងអាចបង្កើតចំណូលឯងវិញតាមរយៈអីចឹងទៅ 그런데 이 소득이 지속적으로 나오는 시스템 소득이야. ហើយចំណូលដែលទទួលបានពីការប្រើប្រាស់ផលិតផលរបស់ឯងហ្នឹងមិនមែនជាចំណូលពលកម្មទេថ្ងៃក្រោយទៅនៅពេលដែលឯងចូលរួមក្នុងអាជីវកម្មនេះពេញលេញយើងឯងនឹងមានឱកាសទទួលបានជាចំណូលអកម្មជាជាមិនខាន 너는 언제까지 네가 하고 있는 일을 지속적으로 할 수 있을 것 같아? 또 다른 소득을 준비하자. ចឹងសួរថាឯងរាល់ថ្ងៃធ្វើការហ្នឹងតើឯងគិតថាឯងធ្វើការបានប្រហែលឆ្នាំទៀតបានទទួលប្រាក់ខែពីពលកម្មហ្នឹងប្រហែលឆ្នាំទៀតដូច្នេះហើយឯងគួរតែចាប់ផ្ដើមគិតអំពីការទទួលបានចំណូលអកម្មពី Atomy ប្រហែលជារឿងដែលមួយដែលឯងត្រូវត្រៀមពីពេលនេះទៅផងដែរ 너가 지금 돈을 벌고 있을 때 미래 소득을 준비하는 것이 정말 좋은 거야. ឥឡូវហ្នឹងឯងកំពុងតែធ្វើការបានលុយក៏ជារឿងល្អផងដែរប៉ុន្តែនៅក្នុងកំឡុងពេលឯងកំពុងតែធ្វើការបានលុយនេះគួរតែរៀបចំចំណូលអកម្មសម្រាប់អនាគតរបស់ឯងគឺជារឿងមួយដែលសំខាន់ខ្ញុំចង់ឲ្យឯងធ្វើ 너의 인생을 바꿀 수 있어. 그리고 너의 가족들의 인생도 바꿀 수 있어. 그러니까 한번 알아봐. 이런 말을 하셔야 됩니다. ខ្ញុំគិតថាអនាគតរបស់ឯងនឹងបានល្អប្រសើរនឹងអាចផ្ដោតនៅជោគជតាអនាគតខ្លួនឯងនិងគ្រួសាររបស់ឯងផងដែរដូច្នេះសូមឯងសហលបងចូលរួមសិក្សាជាមួយគ្នា 자, 이때 상대방이 너 얼마 버는데? អញ្ចឹងគេសួរព្រោះខ្ញុំហ្នឹងរាល់ថ្ងៃហ្នឹងបានមួយខែប៉ុន្មានហ្នឹង 그러면 그때 꼬리를 내려.
나 지금은 얼마 못 버는데 나중에 많이 벌 거야. 이렇게 지금은 얼마 못 버는데 나중에는 많이 벌 수 있어. Chẳng dừng lại tha, lời nó ở sơ miên chấm nấu, bận mấy bàn tay, khuyên hiền từ nia tha, nơi ngay cái rau tức chấm nấu khuyên ban lửa, nâng can lang lửa anh chán chết chấm can. 그러면 너부터 돈 벌고 나서 얘기해 이렇게 얘기를 하겠죠. Chẳng cái nâng vậy tha, chẳng chăm tập ban chán chăm mà chụp khuyên mà đong tiên. 자 보통 이러면 내가 얼마 못 벌어서요. 제가 소득이 얼마 안 되기 때문에 제가 자신감이 없어요. 이렇게 말씀하시는 분이 있어요. Miền này khác có tha ô, np đã kên vậy chẳng mau cứ khuyên miền ca, bạn tập trận mình thấy khuyên bị bạn nó không ca chlau cho mỗi cái khuyên ở sơ miền tầm nục chất đấy. 여러분 그 생각을 깨뜨리셔야 돼요. Nè tao khuyên np đã cất chẳng, xong ở bằng vai vía, bằng vai vía ta chia cùng nợ với chỉ miền làng mình. 내가 지금 받고 있는 애터미에서의 소득이 어떤 소득인지를 제대로 아셔야 돼요. Cứ nè tao khuyên kron tại đăng ở cho bà tha. Chấm nấu đại dương cầm pông tay từ tụ ban bè tô mi nè chia chấm nấu ạ cam sầmรับngày nào cột dương đại dương mình bàn chân pô là cam của dương ai từ tụ ban ngày nào cột ngày. 예를 들면 지금 50만 원을 받고 있는 친구와 6만 원을 받고 있는 내 소득의 차이가 뭐냐? Chẳng dương tới tại mưa thả ta mất phép bao dương còn cầm pông ban bạc khai pram rồi là ai dương tướp tài bán $50 thì ta ở với chụp phim khóc như là bạc quát hay nâng giường. 너의 그 50만 원은 네가 일을 하지 않으면 안 나오잖아. 내가 받는 6만 원은 죽을 때까지 나오는 거야. Nhưng anh vậy bạn tha $500 không mà khai bao ai nữa. Bà sân chỉ anh chụp thua cá số thắc cái áo yết kiệt áo thì vận tải nữa tô mí bà sân chỉ nhóm chư ban tự vợ tầm miên nếu không ca châu rùm thua chùm nuôi mà khai ấy cái đó vận tải rồi hốt từ đó ngày cái đó cứ $50 nó cứ nâng cá lang chỉ phải trăm khăn account bạc nhung. 여러분들이 애터미에서 받는 소득이 어떤 소득인지를 여러분들부터 먼저 이 생각에 전환을 하셔야 된다는 거예요. Đối với này hai đam bay bằng cái phiệp chưa chết là pe để dương tổ tua ban pịa sầm đây chứ này, tới tại đăng ở cho bà thà ta, chấm nô để ban pịa tô mi ní, cứ chia chấm nô prophet bài mùi nà. 여러분들이 애터미를 포기하지 않는다는 전제하에서 지금 받고 있는 여러분들의 소득은요 죽을 때까지 나오는 거예요. Khi nhóm hiền thì nia thà bà sân chỉ nè tao khi nia mình lốp chmua, mình tranh pi propa tô mi thế. Chấm nấu này nè thằng này cầm pông tại bàn ní cứ tụ bay chỉ nè thằng này slap rồi con trai nè thằng này tụ đầm cái hai thằng nong bòn nọ bẩn to còn nơi tai tụ ban chấm nấu mùi ní phòng đại biệt tụ mi 그리고 상속도 돼요. cứ những ai nong mà đọt từ con trai rồi bảo dương tiệt 그런 일이 있나요? chẳng số tham miên ca nghe nát cái ao con trai nong mà đọt 없어요. miên thế bà. 그래서 내가 돈을 많이 벌지 못하고 있다라는 이 마음 때문에 자신감을 잃어버리지 마세요. Đôi chân này hỏi xóm công bắt băng tụm nốc chất np đại kia này gì tha anh ban lôi chăn chăm mà mua cái này xóm công bắt băng tụm nốc chất. 여러분들이 받고 있는 그 소득은 여러분들이 죽을 때까지 지속적으로 나와요. Rồi tha chấm nấu đại dương năng tụ bán nè cứ viên năng cát lang chia phần trăm bà sân chỉ dương mình tránh mình đọ cho một tranh pi propos tàu mình năng ngày. 그리고 중요한 건 그 소득이 매년마다 올라간다라는 거죠. À vậy đây tầm khăn tiện lúc cứ chấm nấu đại dương ban phía tô mi viên mình men nơi trăng mà đông thế viên năng can lang chỉ riêng rồi năm tam ca thừa bảo dương phong này. 저도 처음 시작은 한 달 동안 열심히 일을 했는데 6만 원이었어요. Các bị khi nhóm chắp đam tầm bông cứ khi nhóm chắp đam mà khai tầm bông cứ bán ở đó $50 phong không mà khai à. 모든 성공자들도 그 출발에서 시작을 합니다. Nè đại tổ tụ ban chấm nấu $10 không mà khai đại chỉ nè chuộc chơi sắp ngày ní cứ quạt chắp đam pi chấm nói đôi nè tầng ở khné phong này. 그래서 여러분들이 자신감을 가지고 주변 사람들에게 애터미에 대한 사업 비전과 사업 설명을 하셔야 돼요. Đôi chân này xong ở nè tỏ khné miên phiệp chưa chạy lừaខ្លួនឯងក្នុងការណែនាំទៅលើចក្ខុវិស័យក៏ដូចជាជំនួយអាតូមីទៅដល់អ្នកដទៃផងដែរ. 여러분들이 사업에 대한 설명을 하지 않으면 사업자가 나오지 않아요. បើសិនជាអ្នកទាំងអស់គ្នាមិនចេះក្នុងការពន្យល់អាជីវកម្មឬក៏មិនអាចធ្វើការពន្យល់អាជីវកម្មបានទេអ្នកទាំងអស់គ្នាពិបាកក្នុងការរកដៃគូដែលចូលរួមក្នុងការធ្វើអាជីវកម្មជាមួយអ្នកទាំងអស់គ្នាណាស់. 그래서 이 사업 설명도 내가 매일매일 했는지 안 했는지를
체크하셔야 돼요. ដូច្នេះហើយត្រូវតែឆែកមើលថាតើយើងបានធ្វើការពន្យល់អាជីវកម្មជារៀងរាល់ថ្ងៃដែរឬអត់ 자, 6번째는 바로 소비자 전달이에요. ទី6គឺការណែនាំដល់អ្នកប្រើប្រាស់ 여러분 왜 제품 판매가 아니고 소비자 전달일까요? ហេតុអ្វីបានអាតូមីមិនប្រើប្រាស់ថាលក់ផលិតផលទៅដល់អតិថិជនយើងនិយាយថាណែនាំផលិតផលទៅដល់អតិថិជនវិញ 우리는 제품을 판매하는 일이 아니에요. ចំនួនអាតូមីដាច់ខាតមិនមែនជាចំនួនដើរលក់ផលិតផលទេអ្នកទាំងអស់គ្នា 우리는 소비자에게 제품을 전달하는 일입니다. ការងាររបស់យើងគឺជាចំនួនដែលណែនាំផលិតផលទៅដល់អ្នកប្រើប្រាស់ 이 차이점을 제가 말씀을 드릴게요. ខ្ញុំនឹងជម្រាបពីចំណុចខុសគ្នារវាងរឿងទាំងពីរនេះ 제품을 판매한다는 건 내가 마진을 남기는 거예요. ការលក់ផលិតផលមានន័យថាយើងលក់ដើម្បីទទួលបានផលចំណេញពីផលិតផល 내가 내 친구에게 제품을 쓰라고 이야기를 했는데 그 친구가 제품을 산 순간 나에게 마진이 생기는 건 판매예요. មានថាការលក់ផលិតផលគឺជាការលក់មួយដែលផ្ដល់នៅផលចំណេញប្រាក់ចំណេញឧទាហរណ៍យើងទិញ 1000 យើងលក់ 1200 យើងសល់លុយ 200 នេះហើយដែលយើងហៅថាជាការលក់ផលិតផល 여러분 제품 전달하고 마진을 남기세요? អ្នកទាំងអស់គ្នាលក់ផលិតផលអាតូមីយកចំណេញពីដៃគូអត់ 아니죠. គឺយើងអត់ដែរយកទេត្រូវទេ 그러니까 판매가 아닌 거예요. អញ្ចឹងវាមិនមែនជាការលក់ទេ 판매를 하지 않기 때문에 당당할 수 있어야 돼요. បាទអញ្ចឹងដោយសារយើងមិនមែនលក់យកចំណេញពីគេទេគឺយើងត្រូវតែគេហៅថាមិនខ្លាចនៅក្នុងការណែនាំទៅដល់ដៃគូរបស់យើងឡើយ 그래서 내가 제품을 쓰라고 알려주고 전달했는데 그 사람이 노 한다고 해서 내가 풀이 죽을 이유가 없어요. មានថានៅពេលដែលយើងណែនាំផលិតផលទៅគេឲ្យគេប្រើប្រាស់ហើយគេថាអត់ប្រើទេយើងអត់មានរឿងអីត្រូវខូចចិត្តទេព្រោះអីទោះគេប្រើក៏យើងអត់ចំណេញទោះគេអត់ប្រើក៏យើងអត់ចំណេញលុយដូចគ្នាពីគេហ្នឹង 왜냐하면 이 제품이 얼마나 좋은지를 내가 먼저 써보고 경험했기 때문에 그걸 전달했잖아요. អ្វីដែលសំខាន់បំផុតគឺយើងគ្រាន់តែចង់ឲ្យគាត់ទទួលបាននៅឱកាសប្រើប្រាស់ផលិតផលដែលមានគុណភាពល្អដែលយើងធ្លាប់ទទួលបានពីផលិតផលនឹងដូចគ្នានឹងឯង 그런데 상대방이 못 알아듣고 노해요. 그러면 어유 바보 못 알아들었구나 이렇게 하셔야 되는 거예요. ហើយបើសិនជាគេថាអត់ប្រើទេព្រោះអីអត់ស្គាល់ផលិតផល brand ហ្នឹងទេកុំទៅខឹងកុំទៅអន់ចិត្តគាត់ថាអត់ដឹងខ្យល់មែនដឹងថាផលិតផលហ្នឹងល្អទេ 못 알아들어서 피부가 바뀔 기회를 놓친 그 사람이 손해인 거예요. គឺអ្នកណាដែលខាតអ្នកដែលខាតគឺគាត់ហ្នឹងគឺគាត់នឹងបាត់បង់ឱកាសទទួលបានផលិតផលដែលល្អយកទៅប្រើប្រាស់ទៅស្បែកគាត់ស្អាតសុខភាពគាត់ល្អជាងមុនហ្នឹងឯង 그런데 상대방이 노 했다고 상처받았어. 내가 이거 해야 돼 말아야 돼. 이런 마음을 갖는 사람은 내가 판다고 착각한 거예요. បាទបើសិនជាយើងណែនាំទៅគេហើយគេបដិសេធស្រាប់តែអូយអត់ចង់ធ្វើទៀតទេណែនាំទៅពីណាក៏បដិសេធដែរនៅពេលដែលយើងគិតអញ្ចឹងមានថាយើងកំពុងតែលក់ផលិតផលហើយយើងមិនមែនណែនាំផលិតផលទេ 그런데 어쨌든 우리는 소비자가 있어야 돼요. បាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយកាលពីម្សិលមិញខ្ញុំបានជម្រាបយើងត្រូវតែមានអ្នកប្រើប្រាស់ 매일매일 이 소비자를 만드셔야 돼요. ដូច្នេះហើយយើងត្រូវតែបង្កើតអ្នកប្រើប្រាស់ជារៀងរាល់ថ្ងៃ 내가 사업을 시작하고 내 왼쪽과 오른쪽에 각각 50명씩의 소비자를 만든다는 생각으로 계속 소비자 전달하는 일을 매일매일 하셔야 돼요. បាទអញ្ចឹងអ្វីដែលសំខាន់អ្នកទាំងអស់គ្នាត្រូវតែបង្កើតអ្នកប្រើប្រាស់ឲ្យបាន50ឆ្វេងស្ដាំរបស់យើងឲ្យបានជាប្រចាំដូច្នេះហើយយើងត្រូវតែបង្កើតអ្នកប្រើប្រាស់ឲ្យកើនឡើងជារៀងរាល់ថ្ងៃហ្នឹងឯង 또 후속 관리를 통해서 고정 고객을 만드세요. ហើយមួយទៀតគឺយើងត្រូវតែធ្វើការតាមដានជាប្រចាំដើម្បីបង្កើតអ្នកប្រើប្រាស់ស្វ័យប្រវត្តិផងដែរ 소비자들은 어차피 못 알아들어요. ហើយខ្ញុំជឿជាក់ថាអ្នកប្រើប្រាស់ហ្នឹងគឺគាត់អត់យល់អ្វីគឺជាការធ្វើចំនួនទេ 그래서 인내를 가지고 꾸준하게 만나면서 지속적으로 제품을 체험할 수 있도록 만들고 소비 전달을 해주셔야 되는 거예요. ប៉ុន្តែអ្វីដែលសំខាន់បំផុតនោះការបង្កើតអ្នកប្រើប្រាស់ស្វ័យប្រវត្តិគឺយើងត្រូវតែធ្វើការតាមដានជាប្រចាំតាក់ទងសួរសុខទុក្ខគាត់ថាគាត់ប្រើប្រាស់ផលិតផលអស់ឬនៅប្រើប្រាស់ផលិតផលមានបញ្ហាអីអត់
ជារៀងរាល់ថ្ងៃក្នុងម្នាក់មួយឆ្នាំនោះខ្ញុំគិតថាគាត់នឹងខ្លាចទៅជាអ្នកប្រើប្រាស់ដោយសារប្រវត្តិហើយគាត់នឹងចាប់ផ្ដើមប្រើប្រាស់ទិញផលិតផលដោយខ្លួនឯងដោយមិនបាច់ពឹងយើង 결국은 제품에 반한 소비자가 사업자로 나올 확률이 굉장히 높아요. ហើយក្នុងរយៈពេលមួយឆ្នាំដែលយើងធ្វើការតាមដានឲ្យគាត់ខ្លាចជាអ្នកប្រើប្រាស់ស្វ័យប្រវត្តិនោះខ្ញុំហ៊ានធានាថាអ្នកដែលនៅប្រើប្រាស់ផលិតផលរយៈពេលមួយឆ្នាំជាមួយយើងគាត់នឹងចាប់ផ្ដើមក្នុងការចាប់អារម្មណ៍ចូលរួមធ្វើជំនួញជាមួយយើងជាក់ជាមិនខាន 자, 7번째는 상담입니다. ទី7គឺសឹងតែដូចគ្នាជាមួយនេះគឺការប្រឹក្សាយោបល់ 의외로 사업을 하면서 상담을 안 하시는 분들이 굉장히 많아요. ខ្ញុំវាផ្ទុយពីការគិតរបស់ខ្ញុំភាគច្រើនអ្នកធ្វើជំនួញគឺគាត់អត់សូវចូលចិត្តក្នុងការប្រឹក្សាយោបល់ 상담도 자주 또는 일정한 시간을 정해놓고 계속해야 되는 거예요. ការប្រឹក្សាយោបល់ដាច់ខាតត្រូវតែធ្វើឡើងជាប្រចាំរៀងរាល់ថ្ងៃដោយកំណត់ម៉ោងមួយដែលយើងត្រូវការធ្វើការគេហៅថាប្រឹក្សាយោបល់ជាមួយអ្នកណាជារៀងរាល់ថ្ងៃនឹងឯង 자, 상담을 받을 때 자세와 상담을 해주는 자세 이 두 가지에 대해서 말씀을 해드릴게요. បាទខ្ញុំនឹងជម្រាបអំពីអាកប្បកិរិយានៅក្នុងការផ្ដល់ការប្រឹក្សាយោបល់និងទទួលការប្រឹក្សាយោបល់ 상담은 내가 먼저 스폰서에게 또는 업라인에게 상담을 요청하셔야 돼요. យើងគឺជាអ្នកដែលចង់ទទួលប្រឹក្សាយោបល់ដាច់ខាតត្រូវតែស្នើការប្រឹក្សាយោបល់ទៅ sponsor របស់យើង 사업을 진행하다 보면 스폰서보다 파트너가 훨씬 더 많아요. នៅពេលដែលយើងធ្វើជំនួញខ្ញុំហ៊ានធានាថាយើងនឹងមានដៃគូច្រើនជាង sponsor របស់យើង 물론 이 자리에는 파트너보다 스폰서가 훨씬 더 많은 분들도 있을 거예요. ខ្ញុំជឿជាក់ថាអ្នកខ្លះគាត់មាន sponsor ច្រើនជាងដៃគូក៏ថាបានដែរនៅទីនេះ 근데 그분 또한 시간이 지나면 파트너가 훨씬 더 많아져요. ប៉ុន្តែនៅថ្ងៃក្រោយគ្រប់គ្នាគឺដាច់ខាតត្រូវតែមានដៃគូច្រើនជាង sponsor ជាក់ 그러면 스폰서 입장에서는 굉장히 많은 파트너들이 있는 거겠죠. ដូច្នេះហើយសម្រាប់ sponsor ក៏មានដៃគូជាច្រើនផងដែរ 내가 먼저 요청해야 돼요. យើងត្រូវតែជាអ្នកដែលទៅស្នើសុំការប្រឹក្សាយោបល់ពី sponsor 스폰서님 상담 있습니다. 저 상담 좀 해주세요라고요. យើងថា sponsor ខ្ញុំសូមប្រឹក្សាយោបល់មួយសូមផ្ដល់ម៉ោងឲ្យខ្ញុំបន្តិចមក 자, 이 A코어를 열정적으로 하고 있는 스폰서와 상담하세요. ហើយការធ្វើការប្រឹក្សាយោបល់នេះសូមធ្វើការប្រឹក្សាយោបល់ជាមួយ sponsor ដែលគាត់កំពុងតែចូលរួមនៅក្នុងការធ្វើ Eco checklist ជាប្រចាំដែលមិនឈប់ឈរផងដែរ 그리고 시스템에 이 세미나에 참석하는 스폰서와 상담하셔야 돼요. ហើយក៏ត្រូវជា sponsor ដែលមិនចេញពីប្រព័ន្ធជា sponsor ដែលចូលរួមប្រព័ន្ធតូមីជាប្រចាំផងដែរ 세미나에도 오지 않고 또 A코어도 실천하지 않는 스폰서와 상담을 하면 여러분들의 사업을 망칠 확률이 높아요. ការដែលយើងធ្វើការប្រឹក្សាយោបល់ជាមួយ sponsor ដែលនៅក្រៅប្រព័ន្ធឬក៏ជា sponsor ដែលមិនចូលរួមនៅក្នុងសិក្ខាសាលានិងមិនធ្វើ Eco នោះខ្ញុំចិត្តជឿជាក់ថាការធ្វើជំនួយរបស់អ្នកទាំងគ្នានឹងជួបហានិភ័យខ្ពស់ 여러분들의 계보도와 또 여러분들이 실천하는 A코어를 가지고 주기적으로 스폰서와 상담하셔야 돼요. អ្នកទាំងអស់គ្នាត្រូវតែយកតារាង Eco របស់អ្នកទាំងអស់គ្នាជាមួយនឹងគំនូសរចនាសម្ព័ន្ធរបស់អ្នកទាំងអស់គ្នានឹងទៅធ្វើការប្រឹក្សាយោបល់ជាប្រចាំជាមួយ sponsor របស់អ្នកទាំងអស់គ្នា 자, 상담할 때는 누군가를 욕하거나 헐뜯거나 나의 사사로운 개인적인 일이 아니라 비즈니스 상담을 받으셔야 បាទការធ្វើជំនួសការធ្វើការប្រឹក្សាយោបល់ហ្នឹងមិនមែនទៅដល់អូអ្នកនេះចេះអ្នកនោះចោះទេមិនមែនជាការនិយាយដើមឬក៏បកអាក្រាតរឿងអ្នកណាម្នាក់ទេប៉ុន្តែគឺជាការប្រឹក្សាយោបល់និយាយអំពីជំនួញរបស់យើងនឹងឯង 자, 그다음에 상담을 해주는 사람의 자세는요. បាទហើយអាកប្បកិរិយាអ្នកដែលផ្ដល់ការប្រឹក្សាយោបល់ 상담을 하러 온 파트너의 이야기를 끝까지 들으셔야 돼요. អ្នកទាំងអស់គ្នាសូមកុំអាននិយាយសូមស្ដាប់ការការចង់ទទួលបានការប្រឹក្សាយោបល់អ្នកដែលគាត់ស្នើសុំយើងប្រឹក្សាយោបល់ហ្នឹងស្ដាប់គាត់និយាយថាតើគាត់ចង់ដឹងអីតាំងពីដើមរហូតដល់ចប់ 파트너가 상담을 안 하는 이유는 내가 상담을 하러 가서 내 이야기를 좀 하고 싶은데 몇 마디만 하면 그 스폰서가 말을 가로막고 자기의 얘기를 막 하니까 상담을 안 하는 거예요.
ជាក់ស្ដែងគឺអ្នកដៃគូភាគច្រើនមិនចង់មកទទួលការប្រឹក្សាយោបល់ពី sponsor គឺដោយសារតែ sponsor ភាគច្រើនហ្នឹងនៅពេលដែលគេមកដល់គេគាត់ចង់និយាយពីរឿងគាត់ប្រាប់គាត់ទៅតែនិយាយបាន3ម៉ាត់ស្រាប់តែ sponsor នឹងកាត់ពឹបនិយាយតែរឿងខ្លួនឯងចេះអត់ឲ្យឱកាសដៃគូនិយាយ 또한 파트너의 상황에 맞는 눈높이에 맞춘 상담을 해주셔야 돼요. ហើយការផ្ដល់ការប្រឹក្សាយោបល់នេះដាច់ខាតត្រូវតែតម្រូវទៅតាមលក្ខខណ្ឌក៏ដូចទៅតាមគេហៅថាស្ថានភាពជាក់ស្ដែងរបស់ដៃគូដែលមកធ្វើការប្រឹក្សាយោបល់នឹងឯង 본인 자신도 초보 시절이 있었는데 그건 새까맣게 잊어먹고 그 파트너에게 자기의 눈높이대로 상담을 해줘 버리면 어려움이 있다라는 거죠. សូមយកគំនិតនាពេលបច្ចុប្បន្នហ្នឹងយកទៅធ្វើការប្រឹក្សាយោបល់ជាមួយដៃគូព្រោះថាដៃគូក៏យើងក៏ធ្លាប់ស្ថិតនៅក្នុងដំណាក់កាលដៃគូដែរដាច់ខាតត្រូវតែដាក់ខ្លួនរបស់យើងទៅក្នុងស្ថានភាពដៃគូកុំភ្លេចថាយើងក៏ជាកង្កែបដែលធ្លាប់ឆ្លងកាត់ពីកូនក្អាត់ដែលដោះកតុយដែរអញ្ចឹងកុំភ្លេចថាខ្លួនឯងធ្លាប់ឆ្លងកាត់ស្ថានភាពដូចនេះហើយយើងបំភ្លេចស្ថានភាពហ្នឹងហើយត្រូវជាគេហៅថាការផ្ដល់ប្រឹក្សាយោបល់តាមគំនិតខ្លួនឯងដោយគ្មានការដោយភ្លេចរឿងអតីតរបស់ខ្លួនឯងផងដែរបាទ 그리고 상담을 해 왔는데 본인도 정확하게 판단이 서지 않으면 섣불리 말하지 말고 우리 업라인 스폰서에게 상담해보자라고 해서 업라인 스폰서와 상담을 해야 돼요. ហើយបើសិនជាគេមកស្នើសុំការប្រឹក្សាយោបល់ហើយយើងមើលទៅវាលើសពីសមត្ថភាពឬក៏យើងមិនអាចមាននៅក្នុងការដំណោះស្រាយយើងមិនដឹងពីវិធីដំណោះស្រាយទេសូមកុំឲ្យអ្នកទាំងអស់គ្នាចេះតែដោះស្រាយបានទៅតាមការគិតរបស់ខ្លួនឯងសូមធ្វើការនាំគាត់ទៅ sponsor ម្នាក់ទៀតដែលនៅលើយើងដើម្បីឲ្យគាត់មានបទពិសោធន៍ច្រើនជាងយើងហ្នឹងដឹងថាគួរតែផ្ដល់ការប្រឹក្សាយ៉ាងណាទៅដល់គាត់ហ្នឹងឯង 그리고 파트너에게 항상 힘이 나는 믿음과 신념을 줘야 돼요. ដាច់ខាតយើងត្រូវតែបង្កើតនៅគោលគំនិតដែលមានភាពជឿជាក់ផ្ដល់ភាពជឿជាក់ទៅដៃគូរបស់យើងជាប្រចាំផងដែរ 사장님 이래서 성공하겠어요? 이렇게 해가지고 성공한 사람 내가 한 명도 못 봤네. 이런 식으로 나무라거나 이 용기를 꺾어버리는 말을 하시면 안 돼요. សូមកុំទៅស្ដាប់គេគ្រាន់តែគេនិយាយពីអ្វីដែលជាទុកលំបាករបស់គាត់ហើយទៅស្ដីឲ្យគាត់ថាធ្វើអញ្ចឹងស្មើតែជោគជ័យកុំធ្វើអញ្ចឹងកុំទៅបញ្ជាកុំទៅដាក់កំហិតកុំទៅដាក់សម្ពាធឲ្យគេត្រូវតែរកយកចិត្តគេដាក់ក្នុងចិត្តយើងហើយផ្ដល់ការប្រឹក្សាជាលក្ខណៈតម្រូវទៅតាមស្ថានភាពជាក់ស្ដែង 그리고 항상 잘하고 있다 이렇게 좋은 말만 해줄 게 아니라 때로는 정확하고 냉정하게 사업에 대한 판단을 내려줄 줄도 알아야 해요. ហើយក៏មិនមែនថាឲ្យសរសើរអូបកែហើយខំប្រឹងឡើងស៊ូឡើងមិនមែនគ្រាន់តែនិយាយប៉ុណ្្នឹងទេយើងត្រូវតែមានការលើកទឹកចិត្តការសរសើរដោយភ្ជាប់នៅជាមួយនឹងពាក្យពេចន៍ដាស់តឿននិងការក្រើនរំលឹកទៅលើចំណុចដែលពួកគាត់ខ្វះខាតផងដែរ 자, 상담을 하거나 받을 때는요. 두 가지 중에 하나는 해결이 돼야 돼요. បាទនៅពេលដែលយើងទទួលការប្រឹក្សាឬក៏យើងផ្ដល់ការប្រឹក្សាយោបល់ដាច់ខាតត្រូវតែយ៉ាងហោចណាស់ត្រូវតែដោះស្រាយបញ្ហាឲ្យបានមួយនៅក្នុងច្រើនចំណុចផងដែរ 마음이 위로가 되거나 아니면 솔루션이 제공이 되거나 이 둘 중에 하나는 돼야 돼요. គឺទី1អាចយ៉ាងហោចណាស់អាចដោះស្រាយនៅគេហៅថាភាពបន្ទុកនៅក្នុងចិត្តរបស់គាត់ឬក៏បានអាចដោះស្រាយបន្ទុកនៅក្នុងចិត្តគាត់ទេក៏យើងអាចដោះស្រាយបន្ទុកផ្នែកជាវត្ថុឬក៏ជាអ្វីផ្សេងផងដែរមានថានៅក្នុងផ្នែកផ្នែកគំនិតឬក៏ផ្នែកជាវត្ថុខាងក្រៅហ្នឹងក្នុងចំណោមពីរហ្នឹងយ៉ាងហោចណាស់ក៏យើងត្រូវតែមានដំណោះស្រាយមួយជូនគាត់បានផងដែរ 스폰서가 신이 아니기 때문에 모든 문제를 해결할 수는 없어요. ហើយខ្ញុំហ៊ានធានាថាដោយថា sponsor មិនមែនជាព្រះជាម្ចាស់ទេដូច្នេះហើយ sponsor ក៏មិនអាចដោះស្រាយគ្រប់បញ្ហារបស់ដៃគូបានដែរ 그리고 상담을 하러 오는 파트너도 그것을 알아요. ហើយដៃគូទាំងអស់ក៏គាត់ដឹងដែរថា sponsor មិនមែនជាព្រះជាម្ចាស់ដែលអាចដោះស្រាយបញ្ហាឲ្យគាត់បានគ្រប់បញ្ហានោះឡើយ 그런데 적어도 상담을 하고 나면 마음의 위안, 위로, 힘은 생겨야죠. ប៉ុន្តែ
នៅពេលដែលគាត់មកប្រឹក្សាយោបល់ហ្នឹងគឺពេលខ្លះយើងគ្រាន់តែស្ដាប់នៅអ្វីដែលជាទុក្ខលំបាករបស់គាត់ហ្នឹងក៏អាចជាការលើកទឹកចិត្តជាការរំលោះនៃសេចក្តីសម្ពាធទុក្ខនៅក្នុងចិត្តគាត់ក៏ថាបាន 근데 상담을 하러 갔는데 마음도 상하고 위로도 안 되고 오히려 기가 꺾이고 그리고 솔루션 제공도 없다. 그러면 상담을 안 하는 거죠. នៅពេលដែលគាត់មកធ្វើការប្រឹក្សាយោបល់ហើយមិនត្រឹមតែមិនផ្ដល់ចម្លើយផ្ដល់គេហៅថាការលើកទឹកចិត្តមិនត្រឹមតែផ្ដល់គេហៅថាវិធីដោះស្រាយថែមទាំងជន់គាត់បន្ថែមទៀតសួរថាគាត់ចង់មកប្រឹក្សាយោបល់ជាមួយយើងអត់ 만일에 여러분들의 스폰서가 그래서 여러분들이 상담을 안 한다면 온라인 그 위에 있는 스폰서를 찾아가셔야 돼요. អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាធ្វើការប្រឹក្សាជាមួយ sponsor របស់អ្នកទាំងអស់គ្នាហើយគាត់មានអាកប្បកិរិយាដូចនេះសូមឲ្យអ្នកទាំងអស់គ្នារក sponsor ដែលនៅលើគាត់បន្តទៀត 무한 단계 무한 누적은요. 내 직대만 스폰서가 아니에요. ដូច្នេះហើយ sponsor direct sponsor គឺមិនមែនជា sponsor តែមួយគត់របស់យើងទេទោះបីជា sponsor នៅលើកម្រិតណាក៏ដោយក៏យើងអាចចាត់ទុកបានថាជា sponsor របស់យើងផងដែរ 그 위에 스폰서 또는 그 위에 스폰서 나랑 코드가 맞고 내가 상담을 요청했을 때 내 마음의 위로가 되고 솔루션을 제공해주는 스폰서가 있다면 그런 스폰서를 여러분들이 스스로 찾으셔야 돼요. យើងមិនបាច់ចាំបាច់ពឹងតគ្នាក៏បានដែរបើសិនយើងគិតថាមាន sponsor ណាដែលយើងគិតថាគាត់នឹងអាចផ្ដល់ឬក៏គាត់នឹងអាចស្ដាប់នៅអ្វីដែលជាទុក្ខលំបាករបស់យើងគាត់នឹងអាចផ្ដល់ជា solution ឬក៏ផ្ដល់ជាដំណោះស្រាយដល់យើងអាចទៅរក sponsor នោះដោយខ្លួនឯងដោយមិនបាច់ពឹងអ្នកណាក៏បានដែរ 그리고 만일에 내 파트너가 나를 찾지 않고 내 위에 스폰서를 찾아간다고 나를 무시했다고 생각하지 마세요. ហើយសូមឲ្យ sponsor ទាំងអស់កុំគិតថាដៃគូរបស់ខ្លួនឯងហ្នឹងអត់មកប្រឹក្សាជាមួយខ្លួនឯងបែរទៅប្រឹក្សាជាមួយ sponsor នៅលើមើងងាយខ្ញុំហ្មងបានអត់ឆ្លងកាត់ខ្ញុំហេតុអីម្លងខ្ញុំអញ្ចឹងសូមកុំគិតអញ្ចឹង 그럴 때는 오고 잘했어 최고야 하고 오히려 칭찬을 해주셔야 되는 거예요. ពេលនោះគួរតែអរគុណនិងសរសើរគាត់ទៅដែលសាទី1គាត់មិនរំខានយើងហើយទី2គឺគាត់កំពុងតែរកអ្នកដែលត្រូវជាមួយនឹងគាត់អ្នកមានសមត្ថភាពជាងយើងនឹងឯង 왜냐하면 내 짐을 덜어준 거잖아요. ព្រោះថាគាត់ធ្វើដូច្នេះហើយគឺយើងកំពុងតែសម្រាលបន្ទុកនៅលើស្មាយើងនឹងឯង 바이너리의 두 줄 마케팅의 무한 단계 무한 누적에서는 직대 내 파트너는 내 말만 들어야 돼 그런 생각을 하는 건 바보예요. ដាច់ខាតគឺអ្នកដែលគាត់ថាដៃគូចាប់ពីខ្ញុំទៅទាំងឆ្វេងទាំងស្ដាំបើមិនស្ដាប់ខ្ញុំទេគឺអត់បានទេអ្នកនោះគឺជាមនុស្សដែលវិកលចរិតហើយ 내가 다 커버할 수가 없어. ព្រោះថាអ្នកទាំងអស់គ្នាម្នាក់ឯងមិនអាចគ្រប់គ្រងមនុស្សរាប់ម៉ឺនរាប់លានអ្នកបានទេ 그 늘어나는 그 많은 파트너를 내가 다 관리할 수가 우리는 관리하는 일이 아니에요. យើងមិនមែនជាអ្នកដែលគ្រប់គ្រងទៅលើអ្នកណាម្នាក់ឡើយ 각자 자기 사업을 하는데 함께 할 뿐이에요. គ្រាន់តែយើងគឺជាអ្នកដែលគេហៅថាធ្វើជំនួយរៀងខ្លួនប៉ុន្តែយើងត្រូវការសហការនិងសាមគ្គីគ្នាតែប៉ុណ្ណោះ 내 말을 듣고 안 듣고가 중요한 게 아니라 내 파트너가 일을 잘해 주는 게 우선이에요. មិនមែនថាគាត់ស្ដាប់យើងមិនស្ដាប់យើងជារឿងសំខាន់ទេសំខាន់តើយើងបានផ្ដល់ការសហការល្អយ៉ាងណាដល់ពួកគាត់ហើយឬនៅ 가까운 직대 스폰서와 파트너는 먼저 가입했기 때문에 스폰서인 거지 어떤 권력이 아니란 얘기예요. មិនមែនថាយើងជា sponsor ដែលចោះឈ្មោះមុនគាត់យើងបានណែនាំគាត់ចូលមកយើងមានអំណាចនៅក្នុងការបញ្ជាគាត់បានទេគឺដាច់ខាតយើងមានសិទ្ធិស្មើគ្នាគ្រាន់តែយើងត្រូវការសហការគ្នាតែប៉ុណ្ណឹង 영리한 사람은요 오히려 내 파트너를 위에 있는 스폰서에게 연결시켜주는 사람이에요. បើសិនជាអ្នកដែលឆ្លាតនោះគឺគាត់មិនមែនធ្វើការដែលគេហៅថាខណ្ឌមិនឲ្យដៃគូរបស់គាត់ជួបជាមួយ sponsor លើទេគឺគាត់រឹតតែធ្វើយ៉ាងម៉េចឲ្យអ្នកខាងលើនិងអ្នកខាងក្រោមគាត់ហ្នឹងមានការ connection គ្នាមានការទំនាក់ទំនងគ្នាកាន់តែជាប់លាប់ក៏គឺជារឿងដែលសំខាន់ 혹시 나랑 성향이 안 맞는 사람은 위에 온라인 스폰서와 성향이 맞을 수 있어요. ព្រោះថាមិនមែនមនុស្សទាំងអស់សុទ្ធតែមានចិត្តដូចយើងទេអញ្ចឹងហើយអ្នកដែលមានចិត្តអត់ដូចយើងអាចគាត់មានចិត្តដូចជាមួយនឹង sponsor យើងខាងលើក៏ថាបាន
현장에서 나랑 함께 뛰긴 하나 진짜 고민이나 상담은 업라인에게 할 수 있도록 오히려 길을 터주는 게 현명한 거예요. ខ្ញុំជឿជាក់ថាភាពឆ្លាតវៃបំផុតគឺជាការបើកផ្លូវឲ្យ sponsor ខាងលើរបស់យើងជាមួយនឹងដៃគូនៅខាងក្រោមរបស់យើងនឹងគាត់អាចមានទំនាក់ទំនងគ្នាកាន់តែល្អប្រសើរនឹងឯង 자, 그래서 만일에 내 스폰서와 상담이 이루어지지 않는다면 여러분들은 업라인 스폰서를 스스로 찾으세요. ដូច្នេះហើយបើសិនជាអ្នកទាំងអស់គ្នាមិនអាចធ្វើការទំនាក់ទំនងក្នុងការប្រឹក្សាយោបល់ជាមួយ sponsor direct របស់យើងបានទេសូមឲ្យរក sponsor ខាងលើបន្តទៀតដែលត្រូវជាមួយអ្នកទាំងអស់គ្នាក៏បានដែរ 자, 그렇다고 해서 내 직대 스폰서를 무시하지는 마세요. ប៉ុន្តែមិនមែនខ្ញុំនិយាយដូច្នេះហើយយើងថាអូ sponsor direct របស់ខ្ញុំគ្មានបានការសូមកុំឲ្យគិតអញ្ចឹង 내가 업라인하고 손잡았어. 너는 필요 없어. 이러니까 갈등이 생기는 거예요. សូមគិតថា sponsor ខាងលើគឺជាអ្នកដែលត្រូវគ្នាជាមួយខ្ញុំអញ្ចឹងអ្នកឯងគ្មានតម្លៃអីត្រូវខ្ញុំតាក់ទងទៀតសូមកុំគិតអញ្ចឹង 우리는 함께 해 나가는 공동체 안에서 필요치 않은 사람이 없어요. ព្រោះយើងជាសហគមន៍មួយដែលត្រូវតែសហការគ្នាដើម្បីភាពជោគជ័យរួមគ្នាដែលយើងសុទ្ធតែត្រូវការគ្នាទៅវិញទៅមកនៅក្នុងការធ្វើដំណើរឆ្ពោះទៅកាន់ភាពជោគជ័យជាមួយគ្នានឹងឯង 나하고는 잘 안 맞는 그 스폰서도 내 파트너하고는 잘 맞을 수 있는 거예요. ព្រោះថា sponsor direct របស់យើងគាត់អត់ត្រូវជាមួយយើងក៏ប៉ុន្មានប៉ុន្តែយើងនឹងមានដៃគូខ្លះអត់ត្រូវជាមួយយើងប៉ុន្តែត្រូវជាមួយគាត់អញ្ចឹងមានថាយើងជួយបំពេញឲ្យគាត់ជួយបំពេញឲ្យយើងគឺយើងត្រូវតែធ្វើដំណើរទៅជាមួយគ្នានឹងឯង 자, 그래서 이 상담도 내가 매일 하는지 안 했는지를 체크하셔야 됩니다. ដូច្នេះហើយការធ្វើការប្រឹក្សាយោបល់នេះក៏ត្រូវតែកើតឡើងជារៀងរាល់ថ្ងៃហើយត្រូវតែធ្វើការឆែកជាប្រចាំផងដែរ 그렇다고 또 상담만 매번 상담만 하는 사람이 있어. ដល់ពេលប្រាប់ឲ្យប្រឹក្សាយោបល់ទៅជួនកាលអត់មានរឿងអីទេអារឿងនិយាយដើមគេហ្នឹងក៏ហៅគេទៅប្រឹក្សាយោបល់ដែរ 이 스폰서하고 상담하고 저 스폰서하고 상담하고 요 스폰서하고 상담하고 맨날 상담만 하러 다니는 그것도 아니에요. ទៅប្រឹក្សាយោបល់ពីជាមួយ sponsor A ផង B ផង C ផងយូរទៅវាមិនជាការប្រឹក្សាយោបល់វាទៅចេញជារូបភាពផ្សេង 상담은 주기적으로 하세요. បាទការប្រឹក្សាយោបល់ត្រូវតែមានគេហៅថាលក្ខស្តង់ដារមួយដែលគេហៅថាត្រូវបានកំណត់យ៉ាងត្រឹមត្រូវផងដែរ 자, 마지막 8번째 신뢰 쌓기. បាទទី8គឺការបង្កើតទំនុកចិត្ត 자, 이 신뢰 쌓기는요. 야, 우리 신뢰 쌓기 하자. 차 마시자. 이런다고 신뢰 쌓기가 되는 게 បាទការបង្កើត 아니에요. ទំនុកចិត្តមិនមែនថាតោះយើងទៅផឹកតែដើម្បីបង្កើតទំនុកចិត្តតោះយើងបង្កើតទំនុកចិត្តជាមួយគ្នាទៅវាការទុកចិត្តគ្នាទេ 자, 이 신뢰 쌓기는 솔선수범이에요. 솔선수범. 내가 스스로 먼저 모범을 보이는 행동. 예. បាទអញ្ចឹងការបង្កើតទំនុកចិត្តគឺយើងផ្ទាល់ខ្លួនជាអ្នកដែលគេហៅថាធ្វើយ៉ាងម៉េចជាគំរូដ៏ល្អជាគំរូមួយដែលគេចង់យកគំរូតាមមុនគេ 상대방이 나를 생각했을 때, 아, 이 사람이라면 믿을 수 있어. 라는 그런 느낌이 갈 수 있도록 모든 행동에 모범이 되어야 돼. បាទអញ្ចឹងមានន័យថារាល់សកម្មភាពរាល់អកប្បកិរិយារាល់ពាក្យសម្ដីរបស់យើងដាច់ខាតត្រូវតែជាភាពតាក់ទាញមួយដល់មនុស្សជុំវិញខ្លួនដើម្បីឲ្យគាត់ចង់យកគំរូតាមយើងនឹងឯង 자, 그러려면 아주 사소하고 작은 것이라도 내가 한 약속은 반드시 지켜야 돼요. ដូច្នេះហើយអ្វីដែលសំខាន់បំផុតទោះបីជារឿងតូចតាចយ៉ាងណាក៏ដោយត្រូវតែមានការគោរពបាទគោរពសន្យាទោះបីជាសន្យាតូចតាចយ៉ាងណាក៏ដោយ 설사 내가 손해를 본다 하더라도 내가 뱉은 말에 대해서는 책임을 지셔야 돼요. បើសិនជាយើងសន្យារឿងអីមួយហើយស្រាប់តែការសន្យារបស់យើងនឹងយើងមុនដំបូងយើងគិតថាវាជាអត្ថប្រយោជន៍របស់យើងដល់ពេលដល់ថ្ងៃដែលយើងត្រូវគោរពសន្យានោះយើងទៅទូទាត់មើលទៅអូខានអញ្ចឹងអត់ទេអត់គោរពសន្យាដាច់ខាតបើសិនជាយើងសន្យាហើយទោះបីជាខាតក៏ត្រូវតែគោរពទៅតាមសន្យារបស់យើងដែរ 지금 당장은 손해 보는 것 같으나 결국은 더 크게 돌아와요. បាទប៉ុន្តែអ្នកទាំងអស់គ្នាត្រូវចាំថាការខាតបង់តាមរយៈការគោរពសន្យារបស់អ្នកទាំងអស់គ្នាថ្ងៃនេះវានឹងទាញនៅអត្ថប្រយោជន៍ដ៏ធំមួយនៅថ្ងៃអនាគតតាមរយៈទំនុកចិត្តដែលអ្នកទាំងអស់គ្នាបង្កើតនឹងឯង 무슨 일이 있어도 금전거래 절대 하지 마세요.
ដូច្នេះហើយទោះបីជាមានរឿងអ្វីក៏ដោយដាច់ខាតត្រូវតែគោរពសន្យាហើយត្រូវតែមានគំនិតវិជ្ជមានជាប្រចាំ 스폰서와 파트너 간의 금전 거래는 그 조직은 깨져요. ហើយអ្វីដែលសំខាន់បំផុតជាងនោះទៅទៀតដាច់ខាតកុំឲ្យមានបញ្ហាខ្ចីលុយកាក់ទំនាក់ទំនងផ្នែកហិរញ្ញវត្ថុទោះខ្ញុំហ៊ានធានាថាបើសិនជាមានបញ្ហាដូចនេះកើតឡើងទោះបីជាមានភាពស្អិតរមួតយ៉ាងណាក៏ដោយវានឹងបាត់បង់បាត់ទាំងមនុស្សបាត់ទាំងលុយ 그리고 도덕적이고 상식적이어야 돼요. យើងត្រូវតែមានភាពឆ្លាតវៃហើយត្រូវតែមានមូលដ្ឋានគ្រឹះត្រឹមត្រូវហើយត្រូវតែមានភាពសុចរិតនិងទៀងត្រង់ដល់មនុស្សគ្រប់គ្នាផងដែរ 남녀 관계 주의하셔야 됩니다. ហើយបញ្ហាសំខាន់បំផុតគឺបញ្ហាទំនាក់ទំនងរវាងស្ត្រីនិងបុរសផងដែរ 물론 처녀와 총각이 만나는 건 괜찮아요. ជាក់ស្ដែងគឺទំនាក់ទំនងរវាងបុរសនិងស្ត្រីមកកំឡះក្រមុំគឺអត់អីទេ 그런데 가정이 있는 사람이 부적절한 관계를 맺는 이런 이성관계는 절대로 하시면 안 돼요. ខ្ញុំខ្លាចណាស់ខ្លាចតែមានបញ្ហាអ្នកដែលមានគ្រួសារនិងអ្នកមានគ្រួសារឬក៏អ្នកកំឡះឬក្រមុំនឹងជាមួយអ្នកមានគ្រួសារនឹងគឺជាបញ្ហាដែលមិនអាចកើតមានបានដាច់ខាតនៅក្នុងការធ្វើចំនួនមួយនេះ 그리고 옷차림도 지나치게 노출이 많은 옷차림은 삼가하고요. 단정한 옷차림으로 사업을 진행하셔야 돼요. ហើយអ្វីដែលសំខាន់បំផុតនោះគឺការស្លៀកពាក់បែបលិចលើលិចក្រោមក៏យើងត្រូវតែជៀសវាងផងដែរព្រោះថាការធ្វើចំនួនមិនមែនជាការទៅបញ្ចេញសិល្បៈនៅលើឆាកនោះទេ 다른 사람이 봤을 때 인상을 찌푸릴 정도의 언행, 행동은 하지 않는 게 좋아요. អ្វីដែលសំខាន់បំផុតទាំងអត្តចរិតទាំងពាក្យពេចន៍ដែលយើងប្រើប្រាស់ជាមួយមនុស្សទូទៅនៅក្នុងការធ្វើចំនួនត្រូវតែមានការគិតម្ដងហើយម្ដងទៀតមុននឹងយើងប្រើប្រាស់នៅពាក្យពេចន៍ក៏ដូចជាកាយវិការផ្សេងៗផងដែរ 누구든지 믿음이 가는 사람과 사업을 하고 싶지 그렇지 않은 사람과는 사업하고 싶어 하지 않아요. មនុស្សគ្រប់គ្នាគឺតែងតែចង់ធ្វើចំនួនចង់ធ្វើដៃគូជាមួយអ្នកដែលផ្ដល់ទំនុកចិត្តដល់ខ្លួនគឺមិនចង់ធ្វើជាមួយអ្នកដែលមានភាពមិនទុកចិត្តគ្នាទៅវិញទៅមកនោះទេ 그리고 다른 사람에 대해서 비난하고 비판하고 불평하는 말을 삼가하셔야 돼요. អ្វីដែលសំខាន់បំផុតកុំតិចទៀនកុំនិយាយដើមកុំដៀលកុំជេរបន្តិចអ្នកដទៃ 비난이나 비판이나 불평은 부정적인 감정을 낳기 때문에 여러분들의 사업에 전혀 도움이 되지 않아요. ព្រោះថាអ្វីទាំងអស់ដែលខ្ញុំបានលើកឡើងនេះវាសុទ្ធតែជាអារម្មណ៍អវិជ្ជមានដែលបង្កើតឲ្យអត់វានឹងបណ្ដោះនៅអារម្មណ៍អវិជ្ជមានដល់មនុស្សជុំវិញខ្លួនរបស់អ្នកទាំងអស់គ្នា 대신 미소 짓고 인사하고 칭찬하고 대화하는 그런 신뢰관계를 보여주세요. ប៉ុន្តែការផ្ទុយទៅវិញអ្នកទាំងអស់គ្នាត្រូវតែចេះនៅក្នុងការផ្ដល់ស្នាមញញឹមការសួរសុខទុក្ខគ្នាសរសើរគ្នានិងការលើកតម្កើងគ្នាទៅវិញទៅមកលើកទឹកចិត្តគ្នាទៅវិញទៅមកនោះហើយគឺជាការបង្កើតទំនុកចិត្តឲ្យគ្នាឲ្យមនុស្សជុំវិញខ្លួននឹងឯង 자, 신뢰 쌓기에 대한 OX는요. 내가 오늘 비난, 비판, 불평했으면 X, 안 했으면 O 이거예요. បាទអញ្ចឹងនៅក្នុងការដែលចំណុចទី8នេះមិនមែនថាយើងឆែកយ៉ាងម៉េចទេបើសិនជាយើងបាននិយាយដើមគេមួយម៉ាត់មានន័យថាឥតហើយកន្លែងហ្នឹងគឺយើងអត់បានបំពេញនៅចំណុចទី8ហ្នឹងប៉ុន្តែបើថ្ងៃហ្នឹងយើងអត់បាននិយាយដើមគេទេអញ្ចឹងយើងអូហើយបាទប៉ុន្តែនិយាយអត់បាននិយាយដើមគេលួចជេរគេអាហ្នឹងក៏ឥតដែរណាបាទ 내가 오늘 나를 생각했을 때 남들에게 인상을 찌푸리게 하는 행동을 했다면 X, 내가 오늘 미소 짓고 인사하고 대하고 칭찬했다면 O 이렇게 하시면 돼요. បាទអញ្ចឹងអាចនិយាយថាបើយើងត្រូវតែជាអ្នកញញឹមទៅរកគេមុនសួរស្ដីទៅគេមុនអញ្ចឹងបើគេឆ្លើយតបមកវិញជាមួយយើងដោយភាពញញឹមដោយពាក្យពេចន៍ដែលល្អប្រសើរមានថាយើងបានបំពេញចំណុចទី8អញ្ចឹងអូ 자, 이 지금까지 제가 말씀드렸던 이 8가지를 매일매일 하시는데 했으면 O, 안 했으면 X 이걸 한 달 동안 한번 해보세요. បាទអញ្ចឹងសូមឲ្យអ្នកទាំងអស់គ្នាចាប់ផ្ដើមពីថ្ងៃនេះទៅធ្វើចំណុចទាំង8ដែលខ្ញុំជម្រាបតាំងពីដើមមកដល់ទី8នេះឲ្យបានមួយខែពេញ 한 달 동안 한 걸 보면 내가 하지 않는 부분의 패턴이 보여요. 안 하는 거, X로 돼 있는 거. 그러면 그것을
할 수 있도록 개선시키는 노력을 하시면 돼요. នៅពេលដែលអ្នកទាំងអស់គ្នាធ្វើលិះនេះបានមួយខែហើយអ្នកទាំងអស់គ្នានឹងពិនិត្យឃើញហើយថាអ្នកទាំងអស់គ្នាកំពុងតែអត់បានធ្វើអីដូច្នេះអ្នកទាំងអស់គ្នាគ្រាន់តែខិតខំប្រឹងប្រែងបង្កើតទម្លាប់ដែលយើងអត់ទាន់បានធ្វើនឹងជាប្រចាំនោះហើយគឺជាការបង្កើតទម្លាប់នៃអ្នកជោគជ័យនៅក្នុងខ្លួនរបស់យើង 나의 이 에이코아의 체크리스트가 수치화예요. បាទគឺយើងអាចនិយាយបានថាអេខ checklist ឬការឆែកចំណុចស្នូលទាំង8លើខ្លួនឯងនេះគឺជារង្វាស់រង្វាល់មួយដើម្បីស្ទាបស្ទង់ថាខ្លួនកំពុងតែត្រៀមលក្ខណៈជាអ្នកជោគជ័យបានដល់កម្រិតណានឹងឯង 내가 수치화한 건 개선될 수 있어요. មានន័យថានៅពេលដែលយើងមានរង្វាស់រង្វាល់ហើយនោះយើងនឹងអាចចាក់បំពេញនៅកន្លែងដែលកំពុងខ្វះបានប៉ុន្តែបើយើងអត់មានរង្វាស់រង្វាល់ទេយើងអត់ដឹងថាយើងខ្វះកន្លែងណាដើម្បីត្រូវចាក់បំពេញនោះទេ 제가 3년 동안 5년 동안 이 에이코아를 매일매일 실천을 하고 다 습관을 만드는데 성공 못했습니다라고 하시는 분 나오세요. 그러면 제가 보상해 드릴게요. បើសិនជាអ្នកទាំងអស់គ្នាធ្វើដោយដែលខ្ញុំបានធ្វើរយៈពេល3ឆ្នាំ5ឆ្នាំហើយស្រាប់តែថាខ្ញុំធ្វើ3ឆ្នាំ5ឆ្នាំតាមអ្នកស្រីធ្វើឲ្យអត់ការទៀតមកជួបខ្ញុំនឹងផុតសងជំងឺចិត្តសិនមិនជោគជ័យ 성공 습관이 만들어지면 성공은 자연스럽게 따라와요. ខ្ញុំហ៊ានអះអាងថានៅពេលដែលយើងបង្កើតទម្លាប់ជោគជ័យបាននៅក្នុងខ្លួនហើយជោគជ័យនឹងរត់តាមយើងដូចដែលយើងគេហៅថាអ្នកជំនាញលុយរត់តាមហៅចឹងឯង 자, 윌리엄 제임스의 생각이 바뀌면 행동이 바뀌고 행동이 바뀌면 습관이 바뀌고 습관이 바뀌면 인격이 바뀌고 인격이 바뀌면 운명이 달라진다. បាទនេះគឺជាពាក្យពេចន៍ដ៏ល្បីមួយនៅក្នុងពិភពលោកផងដែរនៅពេលដែលយើងផ្លាស់ប្ដូរផ្នត់គំនិតសកម្មភាពយើងនឹងផ្លាស់ប្ដូរនៅពេលដែលសកម្មភាពយើងផ្លាស់ប្ដូរទម្លាប់យើងនឹងផ្លាស់ប្ដូរហើយនៅពេលដែលទម្លាប់យើងផ្លាស់ប្ដូរជោគជតាយើងនឹងផ្លាស់ប្ដូរហើយនៅពេលដែលជោគជតាយើងផ្លាស់ប្ដូរយើងគឺជាមនុស្សមួយដែលមនុស្សគ្រប់គ្នាទទួលស្គាល់ថាយើងជាអ្នកជោគជ័យយ៉ាងពិតប្រាកដផងដែរ 여러분들이 성공하고자 한다면 나의 생각부터 바꾸셔야 돼요. ដូច្នេះហើយដើម្បីឲ្យអ្នកទាំងគ្នាចាប់ផ្ដើមនៅក្នុងវិថីជោគជ័យត្រូវតែផ្លាស់ប្ដូរផ្នត់គំនិតជាលើកទី1 아, 나 같은 사람은 안 될 것 같아. 이 생각을 된다는 생각으로 바꾸셔야 돼요. បើសិនជាគិតថាអូខ្ញុំគ្មានសមត្ថភាពទេបដូរថាខ្ញុំប្រកាសជាអាចធ្វើបាន 아, 너무 어려워. 이 생각을 아, 너무 쉬워. 이렇게 바꾸셔야 បើ 돼요. សិនថាអូដូចពិបាកដល់អូការងារនឹងគឺស្រួលណាស់ខ្ញុំធ្វើបាន 아, 힘들어. 이게 아니라 아, 즐거워. 너무너무 재밌어. 이렇게 បើថាអូ 바꾸셔야 돼요. ហត់ណាស់កុំនិយាយថាហត់អូរីករាយណាស់ធ្វើការងារនេះសប្បាយណាស់ 저는 함께 할 사람이 없어요. 이 생각을 함께 할 사람이 많아. 이렇게 바꾸셔야 돼요. បើសិនថាអូអត់មានអ្នកចង់ធ្វើជាមួយខ្ញុំសោះគាត់ថាអូមានមនុស្សជាច្រើននឹងចាំធ្វើជាមួយខ្ញុំ 저는 컨택이 잘 안 되고요. 소비자가 없어요. 이걸요. 컨택도 잘 되고 소비자도 많아. 이렇게 바꾸셔야 돼요. បើសិនយើងគាត់ថាអូតាក់តងតែគេអត់លើកឲ្យអត់មានអ្នកប្រើប្រាស់សោះសូមបដូរគំនិតថាមានអ្នកចាំលើកទូរស័ព្ទយើងហើយមានអ្នកប្រើប្រាស់ជាច្រើនរងចាំការណែនាំរបស់យើងផងដែរ 나의 부정적인 생각을 긍정적인 생각으로 바꾸셔야 돼요. ដាច់ខាតទី1ត្រូវតែបដូរផ្នត់គំនិតពីអវិជ្ជមានទៅជាវិជ្ជមាន 생각이 바뀌어야 돼. 생각이 바뀌어야 내 행동이 바뀌어요. តើតែយើងគិតបដូរផ្នត់គំនិតទើបសកម្មភាពរបស់យើងបដូរទៅតាមនោះផងដែរ 자, 나의 생각을 바꾸고 나의 습관을 만들며 នៅពេលដែលយើងបដូរផ្នត់គំនិតហើយបដូរសកម្មភាពវានឹងបង្កើតជាទម្លាប់មួយ 이 애터미 시스템 안에서 여러분들이 시간을 보내면 반드시 성공합니다. ខ្ញុំហ៊ានធានាថាអ្នកទាំងអស់គ្នាប្រើទម្លាប់នេះនៅក្នុងប្រព័ន្ធអាតូមីដាច់ខាតនឹងជោគជ័យជាក់ជាមិនខាន 여기 계신 모든 분들이 애터미 안에서 성공하고 그리고 시간과 경제의 자유함을 누리는 여러분들이 되기를 바라겠습니다. ហើយខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងទទួលបានភាពជោគជ័យទទួលបានជីវិតដ៏មានតុល្យភាពមានសេរីភាពទាំងពេលវេលានិងហិរញ្ញវត្ថុក្នុងជីវិតគ្រប់គ្នាផង 자, ដែរ 모두 성공하실 거죠? សូមអរគុណអ្នកទាំងអស់គ្នាជោគជ័យអត់ 네, 어컨지라. សូមអរគុណ